យើងលើកទឹកចិត្តអ្នកជពាក់លុយបងខ្ញុំអត់ខ្ញុំជពាក់គេអាហ្នឹងអូចឹងជឿមួយជឿដាក់ឯងមែនពាក់លុយគេឲ្យលើកទឹកចិត្តខ្លួនឯងឲ្យរំឲ្យគិតទៀតអូមែនទេរំឡើងនៅក្នុងក្លឹបប៉ុន្តែគិតថៃឡើងអញទីអីអូបើកប្រាក់ខែថ្ងៃណា Club Banger បង និយាយពី concept ពេលរាត្រីទៅជីវិតពេលរាត្រីជីវិតភ្លើងពណ៌បាទបង ធានហ្វូចូលចិត្តតែអញ្ចឹងចឹងអូ មានណា វគ្គ Fighter Strike ខ្ញុំឃើញលេចធ្លោអូនណាប៉ុន្តែខ្ញុំសួរមួយពេលហ្នឹងដូចអត់សូវ focus ចឹងជាពិសេសទឹកមុខយើងដូចរៀងដូច stress រឿងអីមួយមិនដោយសារតែ rapper 2000 រៀលហ្នឹងគាត់លុយខ្លាំងជាពិសេសបត់ហាក់ខកគ្រាប់របស់គាត់ ពាក់ final ចុងក្រោយអារម្មណ៍នេះវាអត់មានអីរំភើបជាងនេះទៀតទេបាទហេកឡូ season ក្រោយទៀតមកទៀតអីចឹងណាយើងថាមិនត្រូវដែររក្សាចង់មកមែន សប្បាយចិត្តតែ stress មានដែរតែវាស្ទើរឃើញនៅមុខហ្នឹងតែចាប់អត់បានចង់និយាយវិញចឹងខ្ញុំគិតអត់ចេញខ្ញុំស្ដាប់ហើយខ្ញុំ stress ដែរខ្ញុំមកជោគជ័យខ្ញុំរត់ទៅជប៉ុនវិញហើយអត់អីទេបាទខ្ញុំជូនពរលើកស្ទួយវិស័យជប៉ុនកម្ពុជាបាទ ជូនពរចាំបានដែរជូនពរឡាប៉ៃមក What's up all my sexy beautiful blazer បាទសូមស្វាគមន៍មកកាន់វីដេអូថ្មី and today យើងមាន special podcast មួយ episode ទៀតហើយថ្ងៃនេះគឺយើងមាន top 6របស់យើងតែម្ដងបាទពី rapper fighter បាទជំរាបសួរទាំងអស់គ្នាជំរាបសួរបាទថ្ងៃនេះគឺយើង feel chill and relax តែម្ដងបាទមក studio ខ្ញុំហៅអាទិត្យថ្មីយើងមកលេង studio មកស្គាល់ studio ហើយអញ្ចឹងណាកន្លងបាន record ម្នាក់បត់ឥឡូវហៅ featuring មកអូខេហ្នឹងហើយចាប់ទីទៀតចាំដោះម៉ៃដាក់ម្នាក់បត់អូខេសុខសប្បាយអត់អ្នកទាំងអស់គ្នាបាទមុននឹងចូលទៅសូមយើងសូមណែនាំខ្លួនម្ដងទៀតទៅបាទឲ្យ fan យើងមកយើងថា top 6របស់យើងឥឡូវនេះមកដល់ពេលនេះគឺមិនធម្មតាទេបាទពីធានហ្វូមកតោះសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបាទធានហ្វូអូខេសម្បុកជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទសម្បុកមកពីកូនក្រុមបងពុទ្ធាបាទបញ្ជាក់មេក្រុមមកព្រោះយើងមានដូបាទយើងដូបាទធានហ្វូជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបាទធានហ្វូមកពី team ខូចសុជាតិអូខេមកឡាតូជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបាទឈ្មោះឡាតូមកពី team Daddy G let's go ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបាទឈ្មោះវត្តពេជ្រ aka MJJ មកពីកូនក្រុមរបស់បងពុនលឺ Yes sir ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបាទឈ្មោះរសាមកពីកូនក្រុមបងពុទ្ធាអូខេជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបាទមានឈ្មោះ Gen Z មកពី team Daddy G Yes sir បាទរក្សាឃើញដូចដូរសលេងមិញមុនហ្នឹងនិយាយគ្នាដូចមិនមែនថូនហ្នឹងខ្ញុំខាតកាមេរ៉ាចូល podcast ចូលចេញថូន podcast ហ្មងជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំ YouTube podcast គាត់លាក់អីបងនិយាយទៅថ្ងៃនេះខ្ញុំចង់ជួបគ្នាយើងម្ដងទៀតដោយសារតែយើងកំពុងតែរៀបចំឡើងជ្រុញទាំងអស់គ្នាហើយបាទវគ្គក្រោយនេះគឺជាវគ្គ final ហើយខ្ញុំជឿថាគ្នាយើងប្រហែលជារៀប concept ហើយជាមួយនឹងជ្រើសរើសភ្លេងឲ្យហើយណាសម្រាប់វគ្គផ្ដាច់ព្រាត់បាទបងរួចរាល់បាទមានសង្ឃឹមប៉ុន្មាន%ដែរពីធានហ្វូមក35 82% បងម៉ាន82បង82មានអា 2% ហ្នឹងមិនដាក់បាត់កូនអូ82ដែរសម្បុកប៉ុន្មាន%បើខ្ញុំកណនីអត់ទាន់ដឹងដែរបងសង្ឃឹមគ្រាន់ថាខ្ញុំត្រូវតែធ្វើមិនប្រឹងអស់សមត្ថភាពនៅពេលដែលប្រឡងហ្នឹងហ្មងអូកណនីអត់ទាន់ច្បាស់ណាបាទអត់ទាន់ច្បាស់ដែរហ្មងអត់ទាន់ច្បាស់អញ្ចឹងមិនជាប់អស់ជាប់អីច្រឡំអស់ជាប់យើងសង្ឃឹមច្រើនដែរប៉ុន្តែចន្លោះហ្នឹងយើងអត់ទាន់ច្បាស់អញ្ចឹងយើងអត់ហ៊ាននិយាយហ្មងអូខេបាទដើបាទបងសម្រាប់ខ្ញុំវិញខ្ញុំសង្ឃឹមពី50 ទៅ 100ចា50 ទៅ 100មានរែងដែរបើសិនជាធ្លាក់ក៏បានជាប់ក៏បានអត់អីទេហ្នឹងហើយអូយរនឹកអត់ឃើញអឹមជេបាទសម្រាប់ខ្ញុំវិញឃើញគ្នាយើងដូចអត់សូវហ៊ានដាក់អស់សោះអញ្ចឹងខ្ញុំសុំ 100% ចុះបាទលេងយកហើយណាឃើញអត់គេជឿជាក់ 100% ថែមទឹកដុំតិចមកខ្ញុំជឿជាក់ 100% 100% នឹង final អែមត្រៀមតែមើល comment គេរក្សាបាន%រក្សាខ្ញុំសង្ឃឹមច្រើនហ្មងសល់ប្រហែលទៀតនៅថ្ងៃ perform
ចូលច្រើនហ្នឹងអត់និយាយបានភាគរយដែរច្រើន ខ្ញុំលាក់សិន តែអូចាំមើល live គេចេះ farm ឃើញអត់ចាំចង់ដឹងភាគរយគឺមើល live បាទអ្នកទាំងអស់គ្នាចាំមើលថ្ងៃប្រកួត ចង់នឹងភាគរយពេញចុច subscribe អូយបដ ாய் អត់ទេមិញខាតបាទចង់ដឹងភាគរយពេញបោះឆ្នោតនេះ ណា ខ្ញុំភ្លេច ខាតបាទហើយចិនស៊ីបានភាគរយ ខំ90ឯងបង 90 បាទ អូខេចុះពីគេ 10% ណា បាទចោះទៅ បាទ ហ៊ានលើមុនមិញហៅនិយាយ101ដែរតែចង់មើលខមមិន តែប៉ុន្តែហើយ live ទៅអង្គុយមើល comment ដល់អញ្ចឹងទៅរៀងខ្លាចដែរ ដល់ប៉ុន្តែបិទភ្នែកទៅពេល live នឹងយើងមើលតែ show យើងទៅយើងក៏មើល comment ធម្មតាទេព្រោះឯ live episode មុនវគ្គសេមីហ្នឹងខ្ញុំឃើញគឺផ្ទុះខ្លាំងបាទ view shot up រហូតដល់ 50k 60k live viewer អញ្ចឹងគឺមិនធម្មតាទេបាទអញ្ចឹងអានេះគេនិយាយថាកម្មវិធីនេះគឺយើងទៅទីផ្សារទូទៅវាធំទូលាយមែនតើអញ្ចឹងគឺអ្នកមើលគឺគាត់មកពីគ្រប់សន្តានអញ្ចឹងធម្មតាខ្លះក៏គាត់ធ្លាប់ស្គាល់ hip hop ធ្លាប់ស្គាល់កម្មវិធីហើយខ្លះក៏គាត់អត់ស្គាល់អញ្ចឹងពេលខ្លះ view របស់គាត់យកពីការរស់នៅទូទៅរបស់គាត់អញ្ចឹងទៅមកទៅគាត់មើលយើងឃើញរៀងអត់តំណងអញ្ចឹងទៅគាត់ចេះតែ comment បញ្ចេញមតិរបស់គាត់ហើយបាទប៉ុន្តែអាហ្នឹងវាអាហ្នឹងជាមតិរបស់គាត់អាហ្នឹងក៏យើងមិនអាចហាមឃាត់អីបានទេគ្រាន់តែយើងអាណាយើងមានប្រយោជន៍យើងអភិវឌ្ឍយើងយកមកអភិវឌ្ឍទៅតែបើថាអត់ប្រយោជន៍ទេយើង block ចោលទៅយើងក៏ដឹងនៅទីពូ block ចោលហើយដឹងនៅទីពូ ទូបាន ទីពូ block ចោលទៅបើជួយខ្ញុំទៅប៉ុន្តែខ្ញុំចង់សួរគ្នាយើងនៅក្នុងវគ្គ final នេះមានណាគេដាក់បត់ hype ដាក់បត់រៀប full trap club banker hype យកហ្មងមានទេ បើខ្ញុំរៀងយីតហ្មង រៀងអីគេ ដូច hype រៀង hype ខ្លាំង hype ហ្មង បាទ សុំនិយាយបត់ hype និយាយឲ្យ hype តិចមកកុំ slow ពេក ខ្លាចអស់ energy ហ្មង គេសុំ energy តាំងថ្ងៃហ្នឹងតើ សមមកឆ្ងាយ សាហាវគួរខ្លាចចឹង ខ្លាចបំផុត នៅដងថ្ងៃក៏ដោះស្លាផុសឲ្យលើឆាកអីមិនទៅធម្មតាបាទប៉ុន្តែឥឡូវ concept ប្រហើបទៅមកអាចប្រហើបបានទេបត់ hype ទៀត hype លក្ខណៈដូច Carti ដូចអីចឹងហ្មង hype beat សេរីអញ្ចឹង បើ Cardi បត់គាត់របៀប rage music អញ្ចឹងមានន័យថាគេស្ដាប់មកគឺចង្វាក់បញ្ចេញកំហឹង បាទ head bang អីយកហ្មង បាទ វ៉ាវអូខេប៉ុន្តែ concept យើងរបៀបមិនវិញអាចប្រហើបតិចតួចបាន concept លក្ខណៈរៀងនិយាយពីរឿងមិត្តភាពលក្ខណៈដូចថារឿងលុយកាក់អីចឹងហ្មងប៉ុន្តែរៀង add លក្ខណៈរៀង ego ខ្ញុំខ្ចីលុយឯងខ្ចីលុយខ្ញុំតែឯងមិនសងលុយខ្ញុំឥឡូវចង់មិន នឹង feed ជិះលុយមានសង ទៅរបស់គេអីខឹងដោយសារការសងលុយហ្មង បាទជិះលុយមានសងតមក fin អត់ទេបើ concept hype ចឹងបើខ្ញុំឮចឹងខ្ញុំ excited នៅឃើញខោអាវមួយទៀតព្រោះអីបើ concept បែបនេះខ្ញុំជឿថាត្រូវលេងខោអាវទៅហើយតែមិនវាសមនឹងបត់ ធៀម តែយើងមាន background អាចមាន background dancer មានអីជួយបន្ថែមឬមួយក៏យើងដាក់ខ្លួនឯងយកហ្មង ដូចជាខាងកម្មវិធីមាន dancer ព្រោះអានេះ concept final នេះគឺយើងភាគច្រើនគឺយើងរៀបខ្លួនឯងណាព្រោះយើងឆ្លងកាត់តាំងពីវគ្គដើមមកគឺយើងធ្វើតាមវិសាកម្មវិធីហើយយើងឆ្លងកាត់អាចនិយាយថាគ្រប់ mission ដោះ quest ហើយអស់ហើយ បាទ អញ្ចឹងដល់វគ្គក្រោយនេះគឺគេឲ្យយើងយកអ្វីដែលយើងរៀនតាំងពីដើមមកហើយយើងយកមកបង្កើតអ្វីថ្មីសម្រាប់ខ្លួនឯងហើយបង្ហាញទៅដល់ទស្សនិកជនដើម្បីគេកាន់តែស្គាល់យើងថាយើងជានរណាគេហើយចម្រៀងរបស់យើងគឺវា sound របៀបម៉េចបាទអញ្ចឹងបាទខ្ញុំចង់សួរគ្រប់គ្នាហ្នឹងប៉ុន្តែខ្ញុំចាប់ផ្ដើមពី hype ដោយសារអីអាហ្នឹងវាជាអ្វីដែលខ្ញុំចូលចិត្តចង្វាក់ hype គឺខ្ញុំមើលមកដឹងតែសប្បាយហ្មងមិនថាបត់ហ្នឹងវាមិនទេទោះជា melody អីអត់ទៅលយបាន beat លយគឺខ្ញុំនៅតែ hype ជាមួយដែរឲ្យតែ performance ខ្ញុំនិយាយមែនពេលខ្លះទោះជាគាត់ melody អីអត់លយគាត់ rap ឲ្យតែគាត់ rap យើងទទួលយកបានហើយមួយទៀតការ performance គឺសំខាន់បាទជាពិសេសបត់ hype ហ្នឹងវាអាចធ្លាក់ energy វាពិបាកគ្រប់គ្រងទៅលើ energy របស់យើងបើយើង hype ពេកយើងអត់បានយូរបើសិនជាយើងទុកយូរពេកអ្នកមើលធុញបាទអញ្ចឹងអាហ្នឹងខ្ញុំគិតថាវាជាផលលំបាករបស់អ្នកជ្រើសរើសយកបត់ hype មកអញ្ចឹងណាបាទតែធៀមឲ្យអស់បងធៀមហើយណា បាទ អូខេចុះក្រៅពីរក្សាអត់មានណាគេធ្វើបត់ hype ទេ ខ្ញុំហ្មងខ្ញុំ អូចិត្តនេះគេអង្គុយចិត្តគ្នាដែរ ខ្ញុំស្តៀងរក្សាហ្មង ស្លោកគីឡូកក់ស្លោកតែពិតបត់ hype ត្រូវអ្នកអង្គុយលើបាសពេលអ្នកអង្គុយលើបាសដល់ស្អីបត់ស្នេហាដល់ចិនទីបន្តបានន័យថា concept របស់ខ្ញុំដូចខ្ញុំតំណាងពីបុត្រាពីយប់ចឹងបងបុត្រាពីយប់ដែរខ្ញុំចេញពីក្មេងម្នាក់ដែលចេញមកពី
ខាត់បៃលិន Bailen បាទនិយាយពីជំហានរបស់យើងពីមួយជំហានទៅមួយជំហានចឹងបង Yes sir យើងទទួលបានថ្ងៃនេះ អញ្ចឹងប្លែកពីរក្សាគាត់បែប rage កំហឹងប៉ុន្តែខាងយើងនេះ motivation បាទ Yeah យើងសាបងអាចជពាក់លុយបងខ្ញុំអត់ខ្ញុំមិនខ្ញុំជពាក់គេអាហ្នឹងមានអូចឹងជឿមើលជឿដៃមាន អូតោះស្អីដល់ពេលនេះគេលួងចិត្តវិញទៅពាក់លុយគេធម្មតាយើងរៀងនិយាយលួងគេ motivation ខ្លះទៅបានយូរ ពាក់លុយគេឲ្យលើកទឹកចិត្តខ្លួនឯង អូនេះបណ្ដោយអូខេប៉ុន្តែបើនិយាយដែរឥឡូវខ្ញុំសួរ type music ថាបើសិនជាយើងរងថ្ងៃហ្នឹង hype វាមានច្រើនវាមាន trap វាមានរបៀប rage វាមានរបៀប drill ជើក drill អីចឹងទៅឥឡូវវាមានច្រើន jersey អីចឹងទៅអញ្ចឹងសម្រាប់ចង្វាក់របស់យើងដែលយើងរើសមកហ្នឹងជាលក្ខណៈ trap ឬមួយក៏មិនឬមួយក៏ EDM dance music អីចឹង trap បាទ damn okay heavy dark trap យកហ្មង បាទបង wow okay ស័ក្តិសមបាទជាមួយនឹង concept motivation យើង storytelling ច្រើន បាទបងបាទ បាទអូខេ interesting ហើយចំពោះខ្ញុំកំពុងតែគិតទៅលើ decor លើឆាកយើងនេះកំពុងតែគិតថាតើGen Z អាចប្រហើបបានឯគេខ្លះទៅលើ concept ខ្ញុំដឹងថា concept យើង represent យើងនិយាយពី motivation ទៅខាង Bailen អញ្ចឹងនៅឆាកហ្នឹងយើងរៀបរបៀបម៉េចរបៀបថាយើងមានអីមួយដែលតំណាងឲ្យខេត្តយើងឬមួយក៏យើងមានអីសម្រាប់ជំនួយទៅលើបទយើងសម្រាប់ខ្ញុំថ្ងៃហ្នឹងគឺលើឆាកគឺមាន background LED ពីក្រោយអាចបញ្ជាក់ពីអ្វីដែលខ្ញុំចេញមកពីខេត្តហ្នឹងមកបានហើយជាមួយនឹងតាមពិតខ្ញុំបានបកស្រាយសឹងតែទាំងអស់ហើយនៅក្នុងបទចម្រៀងមួយហ្នឹងបងអញ្ចឹងពេលដែលអ្នកទទួលបានអារម្មណ៍ពីចម្រៀងដែលខ្ញុំទៅសេហ្នឹងគេនឹងថាអូតាមពិតក្មេងហ្នឹងពីមុនមិនហើយឥឡូវមកមិនអីមិនអញ្ចឹងអូខេបាទគួរចាប់អារម្មណ៍ direction នេះគឺយើងចង់ឲ្យគេ focus ទៅលើការ performance របស់យើងយកហ្មងបាទហើយជាមួយនឹង lyric របស់យើងបាទបងបាទអូខេអញ្ចឹងយើងមាន visual arm ពេលដែលយើង perform អីចឹងទៅអាចមាន dancer មានអីទេមើលទៅ dancer មានលោកគ្រូខ្ញុំគាត់ថាចាំដាក់ឲ្យចង់ឲ្យមានដែរអញ្ចឹងណាចង់ឲ្យមានដោយសារវាកាចដែរតែមិនកាចដល់ថ្នាក់រក្សានិយាយទៅមិនកាចទេព្រោះអ្នកជពាក់គេជពាក់លុយដល់កាចជាងឯងជាងយើងស្ងាត់ទៅយើងស្ងាត់ចុះអត់អីទេនេះអ្នកកាចនេះអ្នកលួងបាទប៉ុន្តែគេអង្គុយអីមួយគ្នាគេ hype ដូចគ្នាហ្នឹងហើយបាទចុះបន្ទាប់ពី hype មកគ្នាយើងបន្ទាប់បាទមានតែគេចង់និយាយពី concept របស់យើងឯងបន្ទាប់ពី hype មកខ្ញុំជឿថាមានអាចនិយាយថា R&B ចុះបន្ទាប់ពី trap មកមាន R&B មានស្នេហា sweet ខ្ញុំ club banger បង club banger អូខេ club banger concept របៀបម៉េចវិញអាចនិយាយថាមនុស្សម្នាក់ហ្នឹងកំពុងស្វឹង something បងហើយយើងនិយាយ left ខៃទៅម្នាក់ទៀតដៃគូស្រីអីចឹងអូខេយប់ឡើងនិយាយពី concept ពេលរាត្រីទៅជីវិតពេលរាត្រីជីវិតភ្លើងពណ៌បាទបងពេលបន្ទាប់ពីដែលយើងអស់ម៉ាងកំប៉ុងទៅវាទៅជាមិនហ៎យ៉ាបងធ្វើធានហ្វូចូលចិត្តតែអញ្ចឹងអូមានណាជីវិតពិតទេដករឿងពីជីវិតពិតហ្នឹងដោយសារតែខ្ញុំចូលចិត្តចង្វាក់កំពុងតែខ្ញុំចូលចិត្ត type បែប trap បង trap ជើក drill hood trap ឬក៏ UK drill អីហ្នឹងខ្ញុំនៅមួយអាហ្នឹងហើយស្រឡាញ់វាខ្លាំងហើយធ្វើតែឥឡូវគេលេងមួយ club banger លយបងមិនដែរខ្ញុំអត់ដែរទៅ club banger ខ្ញុំអត់ដែរសោះបងបាទទៅពីមួយវគ្គទៅមួយវគ្គរហូតដល់ final ក៏នៅតែថ្មីម្នាក់ខ្ញុំរហូតខ្ញុំព្យាយាមថា challenge ខ្លួនឯងដូរឲ្យបានគ្រប់រសជាតិមកបាទតែវាក៏ជារិះរបស់យើងធំដែរដោយសារតែនេះគឺជាវគ្គផ្ដាច់ព្រាត់ហើយយើងចាប់ផ្ដើមយើងយក concept មួយដែលថ្មីសម្រាប់យើងយកថ្មីមក challenge ខ្លួនឯងមកថាយើងអាចធ្វើបានដល់ប៉ុណ្ណានៅលើ stage final របស់យើងបាទអូខេនេះហៅថា high return ណាបាទតែបាត់បងក៏អស់ដែរហ្នឹងហើយបងខ្ញុំត្រៀមចិត្តហើយសម្រាប់ទទួលយកបងបាទហ្នឹងហើយនេះយើងគេជ្រើសរើស high risk បាទអញ្ចឹងគាត់និយាយទៅហ៊ានពិសោធន៍នឹងខ្លួនឯងបាទបងបាទប៉ុន្តែខ្ញុំគិតថា artist មានចង្វាក់ club banger គឺល្អមែនតើបាទព្រោះអីអ្នកដែលស្គាល់ artist ពី club ក៏មានច្រើនដែរបាទដោយសារតែពេលដែលគាត់ពេលវេលាដែលគាត់កំពុងសប្បាយគេកំពុងអីហ្នឹងភាគច្រើនពេលដែល DJ គាត់ចាក់បទរៀង high អញ្ចឹងគឺដបងដើម្បីឲ្យវាឡើង energy អញ្ចឹងពេលហ្នឹងគាត់អត់តន់ទៅស្ពឹងអត់តន់ទៅអីអញ្ចឹងគាត់ស្ដាប់ទៅចាប់ផ្ដើមស្គាល់អីអញ្ចឹងទៅបាទហើយមួយទៀតវាអាចមាន chain viral ទៅលើ TikTok លើអីច្រើនបើសិនជាយើងមានក្បាច់រាំនៅក្នុងហ្នឹងបាទបងមានបងបាទអូគេមានហើយមិនថាឲ្យ tip គេគាត់ថាអានេះជា tip ល្អរត់ថែមតែគេមានហើយបាទគេដឹង style របស់គេអស់ហើយបាទតែក្បាច់រាំហ្នឹងបង្កើតខ្លួនឯងឬមួយក៏ជួយចូលរួម dancer អីឲ្យបង្កើតខ្ញុំមាន
ក្បាច់ខ្លះ freestyle ខ្លួនឯងហ្មង អូខេ សុំតិចមើលចឹង កែទេ ចង់លាក់ ចង្លាក់ អូខេបាទតាមពិតទៅវាល្អណាមួយអធិបង្កើតខ្លួនឯងក្បាច់យើងស្រួលណា បាទបង បាទ បាទ អញ្ចឹងទៅពេលគេ trend ពេលអីបើសិនជាបត់នឹងល្បីអញ្ចឹងទៅឧទាហរណ៍ បាទ គឺគេស្រួលរំតាមបាទហ្នឹងហើយ អឺ ដូចឧទាហរណ៍កញ្ញា LV របស់ហេងដល់អីអញ្ចឹងទៅគេមានគេដាក់ដៃទៅប៉ុណ្ណឹងរំបានហើយ ហ្នឹង បា បាទ ទអញ្ចឹងល្អមែនតើ ខ្ញុំមកឃើញបែបហ្នឹងដែរបងនឹកឃើញថាតិចតិចហ៎បងនឹកឃើញថាឲ្យមានអីតិចតិចចេញពីខ្លួនយើងទៅហ៎បង យេ មួយទៀតគាត់ថា challenge ធ្វើហ្នឹងបើសិនជាយើងធ្វើបានមានអារម្មណ៍ថាអូឡយយើងហៅឃើញអីមួយទៀតសម្រាប់ខ្លួនឯងអញ្ចឹងហ៎បងចង្វាក់ហ្នឹង វាជារបស់ថ្មីសម្រាប់យើងដែរ អញ្ចឹងហើយក៏ challenge ទៅដោយសារតែយើងចូលមកដំបូងបើសម្រាប់ខ្ញុំហ្មងចាប់ផ្ដើមពី basic rap មកវាលើអាបែបចង្វាក់ boom bap trap drill អី hood trap អីអស់ហ្នឹងហើយអញ្ចឹងខ្ញុំមិនវាអត់ឡយទេហើយខ្ញុំចូលចិត្តវាខ្លាំងទៀតតែខ្ញុំចង់រកអីដែលថ្មីមកឲ្យខ្លួនឯងអញ្ចឹងហ៎បង វ៉ា យ៉ាបង so respect challenge នៅវគ្គ final មកក្តា so damn challenge នៅ final មួយពុកម៉ែបងប្អូនទាំងអស់គ្នាមកក្តា ពេលគិតចុះឡើង concept នេះ concept បើខ្ញុំគិតពី image branding រាល់ថ្ងៃស័ក្តិសមមួយសម្បុកនេះព្រោះសម្បុកគាត់លេង TikTok ច្រើនស្រាប់បាទអាហ្នឹងឥឡូវគេប៉ះពាល់ទីផ្សារនេះយើងគិតមិនវិញនេះ សម្រាប់ខ្ញុំចូលចិត្តចែកគ្នារស់ ត្រូវ so respect ហើយខ្ញុំរកអីថ្មីដើម្បីរស់បន្តទៀត បាទ ខ្ញុំក៏អត់ចូលចិត្តអីដដែលដែរខ្ញុំ អូខេប្រកាសទីផ្សារខ្លួនឯង បាទតែបើសួរគាត់អស់សិនខ្ញុំឆ្លើយ អស់នៅសំទោសបាទអស់នៅអស់ អស់ហើយបងអស់ យើងឆ្លើយបាន អស់ត្រឹមចែកគ្នារស់ហ្នឹងបង យើងនិយាយចែកគ្នារស់ហើយគេមានអីតទៀតអស់ អស់ហើយអស់ត្រឹមហ្នឹង បាទតែប៉ុណ្្នឹងខ្ញុំអត់សូវប៉ុនទេ បាទ គាត់ថាខ្ញុំព្យាយាមធ្វើអ្វីដែលតាមវិញ្ញាសាដូចវគ្គ Fighter Strike នេះហ្នឹងវាមិនមែនជាខ្ញុំប៉ុន្តែខ្ញុំព្យាយាមធ្វើតាមឲ្យបានបើធ្វើអត់បានខ្ញុំខ្លាចធ្លាក់អញ្ចឹងខ្ញុំត្រូវធ្វើវា អត់ទេខ្ញុំទៅសារតាមត្រង់ហ្មងប្រហែលថាវគ្គ Fighter Strike ខ្ញុំឃើញលេចធ្លោហើយបត់ចុក beat ដែលយើងឈួតរើសមកវាស័ក្តិសមនឹងយើង បាទ ហើយបត់ហ្នឹងខ្ញុំគិតថាវាស្ដាប់មកហុកហ្នឹងវាស្រួលនឹងចាំអូនណាវាស្ដាប់មកខ្ញុំឆាប់ចាំបាទហ្នឹងខ្ញុំទៅសារមួយប៉ុន្តែខ្ញុំសួរមួយពេលហ្នឹងដូចអត់សូវ focus អញ្ចឹងជាពិសេសទឹកមុខយើងដូចរៀងដូច stress រឿងអីមួយមិន ដោយសារតែអត់ទេពេលសំដែងហ្នឹងមួយតួហ្នឹងគឺជាលើកទី1របស់យើងហើយ អូ អញ្ចឹងអារម្មណ៍លើកទី1គឺរៀងពិបាកគេថាគ្រប់គ្រងពេលខ្លះយើងធ្វើឲ្យមួយពីនេះប្រហែលជា5វិនាទីមុនក៏យើងភ្លេចថាយើងអត់ដឹងធ្វើអីដែរ អូ តោះយើងមើលវីដេអូឡើងវិញជុំមិនក៏យើងធ្វើអញ្ចឹងអីចឹងតែប៉ុន្តែបើមែនទៅវាអត់ជាបញ្ហាគាត់ថាវាជាលើកទី1បាទ តែមិនដូចមានដងហ្មង ដងហ្មង អានោះវាស្ថិតលើការប្រឹងប្រែងដែរ អត់ទេ ការប្រឹងប្រែង ខ្ញុំសួរតែស្អីតាមពិតទៅបើនិយាយលេងសើចអីអ្នកទាំងអស់គ្នាខ្ញុំឃើញគាត់បើនិយាយទៅអៀនបាទប៉ុន្តែយើងនៅតែធ្វើបានល្អ បាទយើងនៅតែធ្វើបានល្អ បងសម្បុកអៀនហ៊ានបង អូខេស្ងាត់កេះchẳngបាយភ្លុះ គាត់មិនដែលឃើញស្ងាត់ផងបង បាទ ដែលឃើញស្ងាត់ផង អៀនតែអត់ភ្លេចប្រាប់ហ្នឹងហើយនៅមានដកផ្កាដកអីឲ្យលយរបស់គេ ព្រៃបងពេលហ្នឹងម្ដាយខ្ញុំទៅមើលដែរមើលចំពេលកូនសំដែងចំវិញ្ញាសាហ្នឹងទៀតរៀងតែភ្លេចអៀនតែភ្លេចអៀន ចំញៀសាអូនប៊ីបាត់តិចទី បាទ តែ smooth ខ្លាំង លឿនដែរពេលហ្នឹង បាត់ឡើងព្រាននារី បាទ ហើយដល់ពេលអញ្ចឹងម៉ាក់មាននិយាយអីគាត់មើលហើយ គាត់អត់និយាយអីផងគាត់ចង់ឲ្យតែកូនជាប់ដែរ អូខេបាទនេះយើងនិយាយពី Fighter Strike បាទប៉ុន្តែឥឡូវយើងចូលមកដល់វគ្គផ្ដាច់ព្រាត់របស់យើងបាទយើងត្រៀម concept របៀបម៉េចវិញ concept វគ្គផ្ដាច់ព្រាត់ខ្ញុំធ្វើបែបរៀងសប្បាយបន្តិចរៀង stress បន្តិចបងព្រោះជីវិត ខ្ញុំ stress បាត់ហើយខ្ញុំសប្បាយលេងចេញបាទសប្បាយបន្តិច stress មិន សប្បាយ stress វិញ បទច្រៀងហ្នឹងខ្ញុំចង់និយាយពីជីវិតរស់នៅប្រចាំថ្ងៃរបស់ខ្ញុំក៏ដូចជាមនុស្សទូទៅយើងដែលមានដែរអញ្ចឹងបងដល់ពេលអញ្ចឹងទៅពេលខ្លះការរស់នៅរបស់យើងវាតែងតែទន្ទឹមគ្នាមានខ្លះអត់ខ្លះយើងមានប៉ុណ្្នឹងអីចឹងទៅ និយាយពីដំណើរជីវិតរបស់យើងផ្ទាល់ បើលក្ខណៈថាយើងមាននេះហើយវាស្ទើបើមិនយើងមានអានេះបន្តិចទៀតណាអាហ្នឹងលយហ្មងវាយើងរៀងថ្នាក់ចិត្តឡើងហ្នឹងបទហ្នឹងគឺរបៀបច្បាប់បានសប្បាយ អានេះនិយាយពីបទពិសោធន៍ហើយនឹងអ្វីដែលយើងស្ដាយក្រោយហើយនឹងអាចចែករំលែក បើស្ដាយក្រោយដូចជាមុននេះបងគាត់ថាអានោះវាយើងលក្ខណៈថាយើងនិយាយពីធម្មជាតិដែរអ្វីដែលចេញពីធម្មជាតិមកអញ្ចឹងបើធម្មជាតិនេះមានអានេះ
មិនក៏មិនមានអានេះទេចឹងទៅ យេ របស់គេមែន រឿង stress មែន ស្បែកខ្ញុំទៅសេវីរ៉ូខ្ញុំ stress ដែរបង8បាពេលខ្លះចង់2ម៉ោងខ្លះមួយថ្ងៃទៀតរោត្រង់ឃើញ ព្រុស stress មែន បាទយើង stress ហ្មងអត់អីទេតែបើថាយើងសប្បាយ stress បន្តិចហ្នឹងអាហ្នឹងអត់ដឹងនិយាយអីបណ្ដោយ បើសប្បាយដោយសារតែយើងរើសច្បាក់ដែរបងច្បាក់ស្តៀងធានហ្វូដែរ បាទ បាទពេលចឹងទៅខ្ញុំគិតថាអាចរួមក៏បានអីក៏បានអញ្ចឹងទៅអញ្ចឹងវារឿងសប្បាយប៉ុន្តែអត្តន័យរឿង stress បាទ stress ក្នុងភាពសប្បាយ stress តែសប្បាយអូខេយើង stress តែយើងយកការសប្បាយមកបន្លំ បាទ បាទគេអង្គុយលើបាសត្រូវរបស់គេក្លឹបតែបាទពីរៀប set មកត្រូវមក ឲ្យរំឲ្យគិតទៀត អូមែនទេ រំដៅគិតដៅ រំបដាគិតដែរនៅក្នុងក្លឹបប៉ុន្តែគិតខែកឡើងអញធីអីអូបើកប្រាក់ខែអីណាពុំ យេ បាទអញ្ចឹងវាអាចនិយាយថា concept អាច motivate ដែរបាទ បាទរឿង មាននិយាយ motivate យើងនិយាយពីគេពីប្រវត្តិជីវិតរបស់យើង បើ motivate ដូចជាអត់មានហ្មងនិយាយទៅប្រភេទនិយាយទៅតែសំណេររបស់ខ្ញុំនៅក្នុងហ្នឹងគឺរឿងរបៀបថា stress រឿង ហ្នឹងហើយ stress ហ្នឹងហើយតែឡើងថាយើងផុតទេ ហើយទៅយកផុតពី stress តែបើថាមាន motivate ទេខ្ញុំដូចជាអត់មានទេព្រោះប្រភេទ pro ខ្ញុំ motivate ទេខ្ញុំមានពីវគ្គមុនមកដែរ បាទអញ្ចឹងយើងភាគច្រើនយើងចែកបទពិសោធន៍របស់យើងយកមក តែវគ្គនេះគឺខ្ញុំ stress យក stress អត់រួច ឡើងថាឡើងយើងមាននេះយើងអត់នេះហើយយើងមាននោះឬក៏មកប្រធានបទទៀតយើង stir នេះយើងបាននោះយើង stir នេះអញ្ចឹងទៅវាខ្វះតិចខ្វះទួចនិយាយទៅវាអត់តាមអ្វីដែលយើងចង់បាន អូខ្ញុំយល់ហើយវាថាចេះគាត់ចង់និយាយថាពេលដែលគាត់មានអូនតែខ្វះ stir អូន stir ចឹងមែន អត់ខ្វះអីម្យ៉ាង ខ្វះអីម្យ៉ាង ខ្វះអីម្យ៉ាងប៉ុន្តែអីម្យ៉ាងហ្នឹងវាអត់ទៅណាឆ្ងាយពីអ្វីដែលយើងមានទេប៉ុន្តែវាខ្វះ វាថាឈងចាប់ចង់ដល់តែវាអត់តន់ដល់អត់ មាន តន់ តែ បាន តែវាងស្ទើបង បាទដូចថាទៀតសប្បាយចិត្តតែអត់ stress សប្បាយចិត្តតែ stress មានដែរតែវាស្ទើឃើញនៅមុខហ្នឹងតែចាប់អត់បាន យេចង់និយាយវិញអញ្ចឹងចង់និយាយវិញអញ្ចឹង បាទខ្ញុំគិតអត់ចេញខ្ញុំស្ដាប់ហើយខ្ញុំ stress ដែរ stress ដែរប៉ុន្តែដោយសារខ្ញុំចង់ ត្រូវសប្បាយប៉ុន្តែ សប្បាយដោយសារតែខ្ញុំលេង flow ហើយជាមួយនឹងចង្វាក់ហើយពាក់ព័ន្ធមួយសំណេរអាហ្នឹងយើងចាំអង្គុយគិតពេលមើល live ហើយអីចឹងទៅ អូខ្ញុំមានអារម្មណ៍ថាខ្ញុំស៊ូហើយខ្ញុំអត់មានបានអីមួយទេអត់ទេមិនថាឲ្យជូ concept ហ្នឹងចង់និយាយថាចេះយើងបៀល hype ខ្លួនឯងដែរឲ្យគេឆ្ងល់ឲ្យគេឆ្ងល់ថាចំអាហ្នឹងមិនវិញដល់ពេលយើង perform ទៅបត់ហ្នឹងសប្បាយតែ stress វាមិនវិញធ្វើគេឆ្ងល់បាទប៉ុន្តែនៅមួយជ្រុងមួយទៀតដោយសារអីខ្ញុំចង់សួររាល់ថ្ងៃនេះបើសិនជាយើងមាន clear direction មួយក៏ល្អដែរដោយសារអីពេលដែលយើងអ្នកមើលពេលដែលគាត់មានអីដែលគាត់តឹងរង់ចាំក៏វាថាវា hype ឲ្យយើងកាន់តែច្រើនអញ្ចឹងទៅបាទប៉ុន្តែសម្បុកគាត់ជ្រើសរើសយកផ្លូវរបៀបថាគេហៅថា stress ហ្នឹង stress អត់ជាផុតទេបងមកជាផុតទេជាពាក្យ stress នឹងផុត វា ទេ ថាផ្លូវសម្បុកគេហៅថាផ្លូវអាតកំបាំងបើពាក្យអង់គ្លេសគេហៅ mysterious ដូច Playboy Cathy ដូចអីចឹងយើងអត់សូវដឹងពីជីវិតតខ្លួនរបស់គាត់អីហ្មងទេអញ្ចឹងធ្វើឲ្យអ្នកស្ដាប់គាត់ឆ្ងល់បាទធ្វើឲ្យ fan គាត់តឹងរង់ចាំរបៀបថាពាក្យរបស់ថ្មីពីគាត់មករហូតបាទប៉ុន្តែកុំឲ្យយូរពេកបាទអានេះតែនេះយើងមានថ្ងៃ set ហើយអញ្ចឹងយើងអាចលេងបានឲ្យគេឆ្ងល់កាន់តែខ្លាំងទៅបាទបងបាទព្រោះអីអា downside ដែលគេធ្វើគេឆ្ងល់ហ្នឹងតែមួយនេះគឺពេលវេលាតែឆ្ងល់យូរពេកក៏លេងឆ្ងល់ក៏គេលេងចង់មើលដែរបាទហ្នឹងតែនេះយើងមានថ្ងៃប្រកួតយើងមានអីស្រាប់ហើយបាទចឹងយើងអាចលេងជាមួយនឹង concept ហ្នឹងបានបាទល្អត្រូវបាទតែមានរៀប marketing ខ្លួនឯងអីទេខ្លះបាទនៅក្នុងគេហទំព័រផ្ទាល់របស់យើងខ្ញុំព្យាយាមធ្វើដែរបងបាទក្នុង marketing ក្នុងគេហទំព័រមានខ្ញុំស្ដាប់សម្បុកហើយខ្ញុំ get ជូមេខ្ញុំត្រាស់ដឹងដូចអីគាត់ថា get ជូមេអញ្ចឹងយើងត្រាស់ដឹងលយខ្លាំងបាទប្រហែលតិចទៅមិនអីទេកុំលាក់ពេកសម្រាប់វគ្គ final ហ្នឹងខ្ញុំមាន dancer ដូចគ្នាបង dancer ខ្ញុំមានណាប៉ុន្តែបើសិនជាក្បាច់រាំខ្ញុំអត់កំណត់ថាខ្ញុំរាំអីទេប៉ុន្តែខ្ញុំអាចរាំបានចង្វាក់ហ្នឹងចង្វាក់រាំបានប្រាប់យើងនៅតែរក្សាអញ្ចឹងណាប្រាប់ខ្ញុំនៅសបិចសពលអត់តាំងថារៀបឬក៏មិនរៀបប៉ុន្តែខ្ញុំចង់រៀបដើម្បីអីដើម្បីឲ្យថា
មកពីវគ្គ1ដល់វគ្គ final យើងមានឲ្យគ្រប់វគ្គហ្មងទៅ បាទ Yeah, យើង stress គូ តាំង បាយ បាទ stress អានេះវាជាការ stress របស់គាត់ប៉ុន្តែអាហ្នឹងក៏វាធ្វើឲ្យគាត់ខុសគេដែរព្រោះឯ branding របស់សម្បុកតាំងពីដើមមកគឺតែតែមានប្រាប់តែតែមានអីចឹង អូ ដែរ អញ្ចឹងសម្បុកគួរមាន branding ថ្មី so stress damn so damn so damn bro so damn bro ចង់ខុសគេបងព្រោះតាដូចគេពេកពិបាកប្រជែងគេដែរ បាទអត់ទេអាហ្នឹងយើងវាជាអ្វីដែលយើងតែងតែ surprise fan ណានេះវាជា part of branding របស់យើងរាល់ថ្ងៃទៅបើនិយាយទៅតាំងពីវគ្គដំបូងមកបាទអញ្ចឹងអ្នកមើលគាត់តែងតែ expect ហីបាទតែបើសិនជាគាត់ expect ហីយើងអាច surprise គាត់មកតង់ទៀតអាហ្នឹងហិតដល់លយហ្មងជាពិសេស final នេះគឺវាខ្ញុំគិតថាវាជាវគ្គពិសេសហីដែលយើងធ្វើឲ្យ surprise ធំបាទសម្រាប់ fair strike អីដូចចឹងយើងអានេះយើងដាក់បន្តបន្សំឲ្យគេថារបៀបថាយើងស្គាល់គេស្គាល់យើងថាចឹងហីយើងមានទៅក៏វាល្អដែរ បាទចឹងខ្ញុំចាំមើលបាទអានេះវាធ្វើឲ្យខ្ញុំចាំមើលណាបាទ ចាំ stress បាទចាំ stress បុកធ្វើខ្ញុំចាំ stress ហីបាទអត់ទេ stress បដៅអត់ចាំទេពង stress បដៅព្រោះខ្ញុំពងស្មានព្រោះខ្ញុំសញ្ញាសួរឥឡូវខ្ញុំស្ដាប់ហើយធ្វើឲ្យខ្ញុំកាន់តែចាប់អារម្មណ៍បាទខ្ញុំតែចាំមើលថាជុំ Club Banger សบายតែ stress អូខេ តែប៉ុតចង្វាក់ហ្នឹងមិនមែន club banger ប៉ុន្តែស្តៀងដោយសារខ្ញុំថាវាជាចង្វាក់ afro តែទូទៅ afro គេធ្វើបែបស្នេហាបែបអីតែខ្ញុំធ្វើបែបចង្វាក់និយាយពី អូខេ yes យល់ ខ្ញុំមិនថា stress type beat Afro stress afro stress អូលយប្រហែលហ្នឹងទៅជា branding គាត់ថ្ងៃក្រោយព្រោះថាយើងមានចង្វាក់អីមួយរបស់យើងគេហៅចេញអូថាចង្វាក់ហ្នឹងចង្វាក់គេមុនគេហៅចង្វាក់ហ្នឹងចង្វាក់សម្បុកតែឥឡូវលែងហើយ ចង្វាក់ stress ចង្វាក់ stress stress type beat តែយើងចាំមើលសិនដែរបងពេលខ្លះយើងគិតថាអាហ្នឹងវាជាអ្វីដែលយើងទៅសេយើងក៏តែគិតទុកមុនទេប៉ុន្តែបើចាក់ស្ដែង stress ហ្នឹង បាទ តែខ្ញុំគិតថាអត់ stress ទេព្រោះមនុស្សទៅហ្នឹងគឺសុបាយ បាទអត់ទេចង្វាក់ Afro វាចឹងមែនស្ដាប់ធ្វើឲ្យអ្នករំគាត់សុបាយគាត់ស្ដាប់មកមានអារម្មណ៍ថាសប្បាយទៅសមុទ្រទៅអីចឹងណារបៀបដើរលេងសុបាយ relax អីចឹងទៅតែពេលខ្លះក៏យើង relax យើងនិយាយពីពាក្យក្នុងចិត្តច្រើនដែរបាទចឹងខ្ញុំថាអាចចូល concept បែបហ្នឹងមើលទៅនិយាយពីជីវិតប៉ុន្តែនៅក្នុង environment មួយដែលយើងកំពុងតែសុបាយហើយយើង reflect ទៅបទពិសោធន៍យើងចាស់បាទត្រូវអូខេប៉ុន្តែឡើងសូវ stress តិច បាទ ដល់ពេលដំបូងស្ដាប់មករៀង stress ហ្នឹងហើយបងឆាយមកជុំតមកដល់ afro វិញបានយើងដឹងថាអូលែងសូវ stress បាទព្រោះខ្ញុំសម័យ afro ទៅវាឃើញតែភាពសុបាយរីករាយបងបាទប៉ុន្តែឥឡូវក៏វា trend យ៉ាងដែរបាទបទ afro ឥឡូវខ្ញុំឃើញគេស្ដាប់ច្រើនចង្វាក់បាទមួយទៀតបងដោយសារអត្តន័យប្រភេទចម្រៀងអញ្ចឹងខ្ញុំដោយសារតែខ្ញុំចូលចិត្តធ្វើវាដែរប្រភេទតាសេប្រូបែបតប៉ែនៅក្នុងនេះខ្ញុំធ្លាប់ធ្វើនៅក្នុង TikTok freestyle អីចឹងបាទខ្ញុំព្យាយាមតាសេពួកនឹងចូលដើម្បីឲ្យសុបាយបន្តិចរៀង stress បន្តិចអីចឹងបាទទៀត stress type បោចេញពី stress មកចូល stress ទៀតបង Gen Z ពង stress បង stress ណាចប់ហ្មង គួយស្ដាប់ឡើងស្ងាត់និយាយហើយមកដែរ ពងឆ្ងល់ពងសញ្ញាសួរពេញក្បាលខ្ញុំនិយាយខ្ញុំ stress បាទ និយាយអង្គុយវិញបានហត់ ស្មារតីលួចតែមិន បាទអត់ទេឥឡូវខ្ញុំចាប់ផ្ដើមយល់ពី direction របស់សម្បុករៀងច្រើនបានច្រើនដែរបានជូនពរពួកអី direction នេះខ្ញុំគិតថាវាអាចប្លែកឲ្យគេរងចាំច្រើនបាទបងបាទអញ្ចឹងមកសម្រាប់ដាតូបាទមិនដែរសម្រាប់ concept final របស់យើងខ្ញុំរៀង deal បងប៉ុន្តែទូទៅអូខេ type beat វិញរបៀប boom bap តែរំ boom bap ញាក់ boom bap ចឹងអាចកាត់ hype បង West Coast កាប់ West Coast ជីហ្វាំងនេះតិចទៀតហ្នឹងមើលទៅវា lead វាយ៉ាងចឹងបងបាទពួកខ្ញុំគិតថា boom bap បើដាក់មួយ West Coast មួយអីមកវារបៀបយើងរំក្បាច់ជើងក្បាច់ West Coast វាដាក់មកអែមកបាទយើងលាយខ្មែរតិចដែរលាយឧបករណ៍ខ្មែរដែរបាទរៀងក្រោយបងអាហ្នឹងយើង switch តិចតួចទេបងអូខេ that's cool មាន switch beat យើងមានអីដែរបាទអញ្ចឹង concept យើងរបៀប boom bap បាទអាចលី West Coast អីតិចអាហ្នឹងយើងអត់ដឹងទេអាច switch អាចអីតាមក្រោយអញ្ចឹងបាទចាំមើលទាំងអស់គ្នាបាទប៉ុន្តែ concept របស់យើងគឺរបៀប this បាទ this ហ្នឹងតែមិនមែនទៅណាគេម្នាក់ឯងគឺយើងទូទៅបាទចឹងអាចថារបៀបឌឺដងបាទអ្នកធ្លាប់ធ្វើរឿងហ្នឹងអាពេលថាជុំមិនបានគេដឹងបងអូខេស្ដាប់មកអ្នកស្ដាប់របៀបថាអ្នកខ្លះប្រយោទៅជុំគេថាអញមែន
វាចឹង ធ្វើ5 ស្តៀង 6 រឿងអញចេះ អូខេ តាមទៅ5 6ហ្នឹងត្រូវខ្លះអីខ្លះហ្នឹង បាញ់ណាឆ្ងាយដែរឥឡូវមើលតែជុំវិញអាចត្រូវខ្លះវិញ មើលតែរក្សាបាន អូខេទៀតនោះ stress បដ ாய் ខ្ញុំអត់និយាយក៏ខុសដែរបង អេពីសូតមុន podcast គេនេះបាទ target សម្បុកដល់ពេលឥឡូវដូរ target ហើយមករក្សាមកដល់ហេតុអីបានអញ្ចឹងមិនចេះតែគុំរក្សា ចូលចិត្តសាបបងនិយាយសាបចឹងពេលឥឡូវតែឥឡូវឃើញសមត្ថភាពគាត់រៀងខ្លាំងគាត់បាន អូខេឥឡូវរៀងប្រៃ រៀងប្រៃឡើង level បង ឡើង level អូខេគេ upgrade ធម្មតា so damn រក្សា so damn bro so stress មែន so stress បានពាក្យថ្មីរហូតso stress ខ្ញុំរៀនពាក្យថ្មីបានច្រើនមែនតើបានអ្នកទាំងអស់គ្នាពីចង់និយាយថាបេក្ខជនយើងឃើញនៅលើ stage គាត់រៀង serious រៀងប្រកួតគ្នាច្រើនតែនៅក្រោយឆាកឃើញពួកគាត់លេងសើចអីធម្មតាទេបាទព្រោះអីបើគិតតាំងពីថ្ងៃថតមកដល់ឥឡូវរយៈពេលប៉ុន្មានហ៎ត្រួសគ្នាយើង 3 ខែជាងបង ប៉ុន្មានខែ 3 ខែ ជាងបាទ start fight មក បាទបើគិតជាបើមិត្តភ័ក្តិស្គាល់គ្នាធ្វើការមួយគ្នានេះយើងលើសពី co-worker ហើយ3ខែបាទយើងស្គាល់គ្នាយូរដែរហើយយើងចំណាយពេលមួយគ្នាថតលែតដៃក៏មានបាយជុំគ្នាដាច់បាយដាច់ទឹកអីគឺមានគ្រប់សពបែបយ៉ាងខ្ញុំជឿថាអញ្ចឹង បាទដាច់យប់ បាយម្ដង2ប្រអប់ក៏មានដែរ បាទ បាទ ស្គាល់គ្នាយូរលើសពី3ខែមានន័យថាចប់ probation មិនមែនមិត្តភក្តិ លើសពីមិត្តភ័ក្តិលើសពី co-worker បាទ ចុះមកឃើញឡាតូជាអៀនចេនស៊ី អូតិចបាយគ្នា ចេះតែអៀន អត់ទេអញ្ចឹងអាហ្នឹងគឺជា benefit របស់ឡាតូវិញដោយសារមានរឿងនិយាយច្រើនណា concept ដេកចេះហើយ បាទបាច់យកពីណាទេយកតែពីអ្នកជុំវិញខ្លួនហ្នឹងក៏យកមកអស់ ពីច្រើនខ្ញុំយកពីរក្សាបង អូទៀតចូលទៀតធៀម counter ហើយ មិនពិតទេបង ជុំមិនពិតទេបង និយាយបងមិនពិតទេគេមិនពិតទេ អត់ បង ដឹងរឿងអីតែមិនពិតទេបងខ្ញុំបដិសេធទៅហើយ ប៉ាសែទៅហើយមួយរឿងអីក៏ដោយ ពិតទេបង អត់ទេល្អមែនតើបាទអាចបើសិនជាមានសាច់រឿងបាទអាចបង្កើតសាច់រឿងមុននឹងយើងឡើងទៅ final បង្កើតសាច់រឿងយើងលេង content នៅខាងក្រៅទៅឡើងទៅ final ថាឲ្យពង final នេះគេមានប្រូថែមឲ្យអីចឹងអាហ្នឹងក៏វាលយដែរបាទខ្ញុំជឿថាវាសុបាយសម្រាប់អ្នកមើលដែរបាទវាជាជាងដែលយើង perform ផ្ទាល់ខ្លួនណាបាទហើយណាមួយបើគិតទៅ final នេះគឺជាការប្រកួតដែលខ្លាំងជាងគេបំផុតហើយតាំងពីឡើងពីកម្មវិធីមកតាំងពីវគ្គដំបូងមកដល់វគ្គនេះបាទព្រោះអីសិតតែអ្នកខ្លាំងដូចគ្នាហើយបាទមកដល់វគ្គ final ហើយគឺជាពេលដល់ត្រូវប្រកួតគ្នាហើយបាទ អារម្មណ៍នេះយើងជួបបានតែម្នាក់ម្ដងឯងបង វគ្គ final ចុងក្រោយអារម្មណ៍នេះវាអត់មានអីរំភើបជាងនេះទៀតទេបង បាទហេកឡូ season ក្រោយទៀតមកទៀតអីចឹងណាយើងថាមិនត្រូវដែរ រក្សាចង់មកមែន ចង់អត់ទេ ចង់នៅនឹង អត់ទេអត់ចង់មក season ក្រោយទេចង់ season ហ្នឹងឲ្យហើយ ហើយមក បាទអត់ទេជូនពរដល់ប្រហើយទៅបាទហ្នឹងហើយរឿងក្រោយចាំយើងគិតទៀតបាទណែប៉ុន្តែចឹងអស់ហើយណាវគ្គនេះគឺចេញមកអស់ហើយយើងមានទាំងប្រហែល 100% ទៅទាំងអស់ហើយបងសមត្ថភាពមានប៉ុណ្ណឹង ព្រោះវគ្គមុន Wi-Fi ទៅ strike អីខ្ញុំឃើញនៅលាក់បាទនៅឃើញនៅលាក់ខ្លះបាទប៉ុន្តែវគ្គក្រោយនេះខ្ញុំបញ្ចេញយើងតាំងចិត្តថាបញ្ចេញអស់ហ្មងបាទ អូខេបាទជាមួយឡាតូ 100% យ៉ាងម៉េចបាទអ្នកទាំងអស់គ្នាយើងចាំមើលទាំងអស់គ្នាបាទពួកអីឡាតូ 100% យើងទៀតអត់ដឹងទេបាទឥឡូវចាំមើល 100% ទៅលើ hip hop ទាំងអស់គ្នា real hip hop real rap បាទចឹងដល់ធ្ងន់ណាបាទដេកដល់ធ្ងន់តិចហើយលើ boom bap មក តែឡាតូគាត់មានអាជីពមួយទៀតបងអ្នកចប៉ី បាទដូចជំនាញឥឡូវមានជំនាញថ្មីទៀត មានជំនាញថ្មីបងខ្ញុំថាបើសិនជាខ្ញុំមកជោគជ័យខ្ញុំរត់ទៅជប៉ីវិញហើយ អត់អីទេបាទខ្ញុំជូនពរលើកស្ទួយវិស័យជប៉ីកម្ពុជាបាទ ជូនពរចាំបានដែរ ជូនពរ ឡាប៉ៃមក អត់ទេសូមបញ្ជាក់ជូនពរឲ្យឈ្នះតែបើអត់ឈ្នះក៏ល្អដែរលើកស្ទួយវិស័យជប៉ី ត្រូវវិញមកត្រូវ នឹងបញ្ជាក់ក៏ល្អអន់ចិត្តអីចឹងណា stress បាទ stress ទៀតដល់គ្នា តែមានអីបន្ថែមអត់បាទមានអីនិយាយទៅដៃគូរបស់យើងអត់ concept យើងនេះគឺធ្ងន់ណាស់ បាទអីទេបងខ្ញុំសកត់ធ្ងន់តែរក្សាម្នាក់ អូខេបាទហ្នឹងហើយអ្នកបោះឆ្នោតបាទ
យើងជួយគិតទាំងអស់គ្នាហើយគោលដៅគឺរក្សាតែម្នាក់ទេបាទអញ្ចឹងបោះឆ្នោតដាក់ប៉ុន្មានដងក៏បានដែរបាទសម្រាប់ FPNN អត់គិតដងទេបាទមានប្រហែលគឺបោះបានប៉ុណ្ណឹងបាទអ្នកទាំងអស់គ្នា Yeah so yeah សម្រាប់ Lato យើងដឹងហើយសម្រាប់ MJJ បាទមិនដែរ concept របស់យើង សម្រាប់ខ្ញុំបាននាំយកភ្លេង vibe បែប50 cent និង2000យកមកវិញបាទ អូ យកមកឡើងឆាកនៅឆ្នាំ2026 អូខេតែចង្វាក់របៀបម៉េចដែរបាទ របៀបដាក់ថា old school តែងក់ក្បាលរបៀប50 cent បង 50 cent បាទ ខ្ញុំស្ដាប់ដំបូងខ្ញុំអត់យល់50 cent មួយនឹង 2000 នៅក្មេងហៅ អូ50 cent បាទព្រោះពីក្មេងមកខ្ញុំស្គាល់គាត់តែ50 cent ខ្ញុំអត់ដែរគាត់ហៅrapper 50 cent ទេអូវាហៅខ្មែរលុយតា យើង control លេខខ្មែរបង បាទ control លេខខ្មែរលោកខ្ញុំលេងហៅ50 cent ខ្ញុំស្រឡាញ់បត់ពេលគេសួរបើខ្ញុំចង់ឆ្លើយតែ rapper ខ្ញុំស្រឡាញ់បត់50 cent ខ្ញុំឆ្លើយខ្ញុំស្រឡាញ់បត់ rapper ស្រុកគេម្នាក់ឈ្មោះ2000 rapper 2000 real ហ្នឹងគាត់លុយខ្លាំងជាពិសេសបត់ហាក់ខក្របរបស់គាត់បត់ candy shop បាទបត់ហាងកក្របហ្នឹងគឺខ្ញុំចូលចិត្តហ្មងបាទសម្រាប់ rapper 2000 real មិនពីអស្ចារ្យមែន ស្បាយសុខ បាទសម្រាប់អញ្ចឹង50 cent គាត់បែប old school real rap storytelling ច្រើនបាទអញ្ចឹងគឺយើង lean in ទៅលើ concept បែបហ្នឹងណាអត់បងបាទសម្រាប់ concept ខ្ញុំគឺរៀង chill សบายបែបយើងអ្នកមានហើយចូលទៅក្នុង club មានស្រីដើរមករកនារីក៏ដើរមករកយើងសារយើងអ្នកមានអញ្ចឹងណាបង in the club បាទបងអត់ stress ដូចសម្បុកទេបាទគឺ chill អញ្ចឹង chill គេនេះគេសប្បាយ អញ្ចឹង audience មើលក៏គាត់ស្រួលដែរគាត់ងក់ក្បាល chill លើកដៃ គាត់ស្ដាប់មកដឹងសប្បាយហ្នឹងបាទហ្នឹងហើយរៀបរាប់ពីជីវិតដែរតែយើងសប្បាយជីវិតគឺហាជីវិតយើងជា rapper បើសិនជាអានេះបើយើងតាំងខ្លួនថាយើងជា rapper 2000ដែរបាទបើយើងជា rapper 2000 real concept ដូច50 cent ក៏មានបទ in the club មួយដែរបាទបង in the club ហ្នឹងហើយ in the club ចឹងអាហ្នឹង concept ហ្នឹងស្តៀងចឹងដូចស្តៀងបងស្តៀងបាទអូខេអានេះរបៀបថាចូលទៅ2006វិញណា2010 2006វិញណាបាទបងតែខ្ញុំគិតថាឥឡូវអ្នកស្ដាប់ concept ហ្នឹងអាចមកវិញច្រើនបាទដល់ឥឡូវហ្នឹងខ្ញុំអាសាឮពាក្យ2026 is the new 2006បាទចឹងនៅក្នុង2006អត់មានណាគេក្រៅពី50 Cent Eminem Dr. Dre អីហ្នឹងបាទគឺពួកគាត់ស៊ីដាច់ហើយបាទបងអូខេ interesting មែនតើអាចមានអីប្រហែលថែមទៀតអត់សម្រាប់ខ្ញុំដែលខ្ញុំបានយក concept ហ្នឹងមកក៏មាន head poll ដែរបងដោយសារតែខ្ញុំចង់យកទីមួយគឺចង់យក vibe ហ្នឹងឡើងមកលើឆាកចង់ឃើញ vibe ហ្នឹងឡើងមកលើឆាកហើយពេលដែលលើឆាកគឺខ្ញុំសម័យឃើញថា audience គឺនឹងសប្បាយងក់ក្បាល chill ហើយណាមួយវា bring យើងត្រឡប់ទៅវិញឆ្នាំហ្នឹងវិញបាទគាត់របៀបថាបើគាត់ enjoy គាត់ចង់ហត់ក៏បានអត់ក៏បានណាបើរបៀបចឹងរបៀបថាគាត់ឈរគាត់ងក់ក្បាលទៅតាមយើងក៏អាចសប្បាយបានដែរបាទប៉ុន្តែអាហ្នឹងវាអាចនិយាយបានថាវាពឹងពាក់ទៅលើ lyric យើងច្រើនដែរបាទបងព្រោះចង្វាក់ហ្នឹងបើយើងគិតទៅវា simple ទេបាទវាអត់សូវប្រើជាមួយនឹងភ្លេងជាមួយនឹង technique អីច្រើនទេប៉ុន្តែគឺសង្កត់ធ្ងន់ទៅលើ lyric របស់យើងបាទអញ្ចឹងខ្ញុំគិតថា MJJ អាចចង់ឲ្យនិយាយទៅចង់បង្ហាញ skill ទៅលើ lyrical របស់យើងជាងបាទអូខេ interesting បាទនិយាយទៅសិតតែមានមួយ vibe ទាំងអស់មកគេមានសប្បាយគេមាន sad គេមាន stress បាទគេមាន this បាទខាងនេះគេរបៀប chill ជីវិតគឺហាអានេះបើយើងឧបមាថាយើងខ្លាចជា rapper ខ្លាចជា artist ល្បីរួចហើយបាទបងតើយើងជីវិតយើងទៅជាបែបណាអូខេជីវិតនៅរស់នៅក្នុង club ចេញច្រៀងចេញអីឡើងឆាកឡើងអីអញ្ចឹងណាអូខេខ្ញុំគិតថាសប្បាយមែនតើអត់ទេខ្ញុំសម័យក៏សប្បាយជំនួសដែរបាទនេះ stress អត់បាយអត់តន់រួចតែរំ stress តែរំរំបែប stress បាទរំតដៃទៅមុខអត់ទៅរីកទេដបងថាងក់ក្បាលអូយសែកអញបាននេះចាយវាចាយគេបិទបណ្ដេញទៅបិទ stress យកបណ្ដោយ stress តែខ្ញុំនៅគិតថាអំចៃក៏ stress នៅក្នុងការសរសេរប្រូ stress គេសប្បាយ stress តែឯងខ្លួនគេ stress ដែរសរសេរប្រូ stress ដែរ stress សរសេរប្រូ flow ទៀត ឥឡូវសំបុកបើ stress មកស្ដាប់បទ MJJ មកគេសប្បាយជីវិតហឺហានេះstress ទៅស្ដាប់មកសំបុកហើយត្រូវconcept ហឺហាមែនហឺហាពេលគេខ្ចីលុយស្ដាប់បទខ្ញុំចូលមក concept នេះ concept ស្ដាប់បទហឺហានេះ
គេហឺហាគេអីគេមិនមានអីគេខ្លះ concept ហឺហាconcept នេះហឺហា concept នេះគេខ្ចីលុយបាទ រឿងលុយបងទៅរឿងលុយ បាទដល់ពេលខ្ចីលុយខឹងយកបណ្ដោយខឹងទៅជារេជ ឌីឡាតូ អូដល់ពេលរេជមកឡាតូវិញ ឡាតូឌីឲ្យ ហើយមានអីតបមួយគេវិញគេថាជាពេលលុយគេខឹងឥឡូវចោតបាត់ហើយនឹងមានអីទៀតបើគេ concept ចង់និយាយថាគេនិយាយទូទៅដែរទេតែដល់ពេលខឹងគេសម្ដៅមកយើងគេចង់ថាយើងដែរ តែខ្ញុំអ្នកខ្ចីលុយខ្ញុំខឹងវិញ អូ ទីទៅវិញ ទៀតអូខេអញ្ចឹងចង់និយាយថាតែផ្លុកខ្ចីលុយខ្ញុំដែរ បាទ លុយពេក បាច់តបតទេសងលុយគេទៅ ស្រួលទេបងស្រួលទេអត់ទេ podcast មិញយើងនិយាយច្រើនណាស់មិញដូចនិយាយឲ្យនៅ concept ខ្ញុំហៅថា ហើយហី ហើយបង នេះហើយដែរអូខេមិញយើងមកពីខាងសាឡុងបាទខាងគេមានខ្សែសាឡុងព្រោះអីខ្ញុំសួរខាងសាឡុងមុនខ្ញុំចង់ឆ្ងល់ថាគេមានខ្សែអីគេបានអង្គុយសាឡុងហ្នឹងបាទហើយដល់ពេលអញ្ចឹងដល់ពេលនិយាយឲ្យបានយើងយល់ថាអូខេគេ concept គេអង្គុយសាឡុងត្រូវបាទគេ club banker គេអង្គុយលើបាស បាសហ្មង ត្រូវរបស់គេបាទហ្នឹងហើយខាងនេះគេ storytelling គេthis ហ្នឹងហើយដល់ពេលគេ this គេអីចឹងទៅរៀងអង្គុយអត់ស្ងៀមអញ្ចឹងអង្គុយកៅអីធម្មតាបានហើយព្រោះយើងអត់ស្អាងងើបបាទប៉ុន្តែយ៉ាហ្នឹងហើយជូនពរអ្នកទាំងអស់គ្នាបាទជូនពរទាំងអស់គ្នាបាទជូនពរទាំងអស់គ្នាបាទឲ្យបានជោគជ័យទាំងអស់គ្នាប៉ុន្តែខ្ញុំជឿថាអ្នកមើលក៏គាត់ទន្ទឹងរឿងចាំច្រើនដែរបាទហ្នឹងហើយអញ្ចឹងយើងនិយាយតិចទៅបន្ថែមតិចទៅថាតើលេខកូដរបស់យើងបោះឆ្នោតទៅណាខ្លះបានអាចចូលរួមបោះឆ្នោតដែរយើងបានបាទហ្នឹងហើយឥឡូវចាប់ផ្ដើមពី Gen Z មកវិញមកយើងមើល ខ្ញុំបាទមានឈ្មោះ Gen Z មកពី Team Daddy Chi ដែលមានលេខសម្គាល់លេខ3អ្នកនរគ្នាអាចបោះឆ្នោតខ្ញុំបានផ្ញើទៅលេខ1745ចុចលេខ3ក្នុងប្រព័ន្ធ Smart ហើយមានមួយ option មួយទៀតអ្នកនរគ្នាអាចបោះតាមរយៈ PNN Plus ដែលមានដំណរ link ផ្សោតខាងលើផុសនៅក្នុង Official Pack Rapper Fighter ឬក៏ Official Pack របស់ខ្ញុំផ្ទាល់ខ្ញុំបាទ Gen Z អរគុណបងប្អូន Yes sir អូខេរក្សា ខ្ញុំបាទឈ្មោះរក្សាខ្ញុំមកពីធីមបបងវិធាហើយលេខសម្គាល់របស់ខ្ញុំលេខ1អ្នកនរគ្នាអាចចុចលេខ1ផ្ញើសារទៅកាន់1745ឬក៏មួយទៀតអ្នកនរគ្នាអាចបោះឆ្នោតបានតាមរយៈ PNN Plus ដែលមាន link នៅខាងលើឬក៏ link នៅ page ផ្ទាល់ខ្លួនរបស់ខ្ញុំផងដែរ ដែរអត់រក្សាពេលដែលនិយាយមកខ្ញុំមានអារម្មណ៍ថាមុខគាត់ slot យកបណ្ដោយឲ្យដល់ពេលចូល tune podcast អត់ទេមុនហ្នឹងអត់អីយើងនិយាយលេងសើចធម្មតា homie អីចឹងដល់ពេលបោក podcast មក គាត់មានធូនគាត់ ជម្រាបសួរអ្នកនរគ្នាអាចចូលរួមបោះឆ្នោតរបស់ខ្ញុំបានគេមកគូក្បាលគេ revire បើអញ្ចឹងហ្មងខ្ញុំអូខេបន្តបានបាទ MJJ ខ្ញុំបាទ MJJ មកពីកូនក្រនបងពន្លឺអ្នកទាំងគ្នាអាចធ្វើការបោះឆ្នោតរបស់ខ្ញុំបានដែលខ្ញុំមានលេខសម្គាល់លេខ2ផ្ញើទៅកាន់លេខ1745សម្រាប់ប្រព័ន្ធ Smart តែមួយគត់ឬក៏មួយវិញទៀតអ្នកទាំងអស់គ្នាអាចបោះឆ្នោតតាមរយៈ app PNN Plus ឬក៏ចូលតាមដំណរ link ខាងលើឬក៏នៅក្នុង page official របស់ខ្ញុំបាទ MJJ official និង page Rapper Fighter បានដូចគ្នា page ផ្ទាល់ខ្លួនរបស់ពួកគាត់តបក៏មាន post ទៅលើព័ត៌មានទាំងអស់នេះដែរបើអ្នកទាំងអស់គ្នាចង់ voting ចូលទៅមើល page Rapper Fighter ក៏បាន page Young Buck Snow ក៏បាន page ផ្ទាល់ខ្លួនរបស់ពួកគាត់ក៏បានដែរអ្នកទាំងអស់គ្នាបាទបើចង់ច្បាស់បេក្ខជនមួយណាលេខប៉ុន្មានចូល page ផ្ទាល់ខ្លួនរបស់ពួកគាត់ក៏បានដែរបាទអូខេបន្តឡាតូ ពុកម៉ែបងប្អូនទាំងគ្នាខ្ញុំបាទឈ្មោះឡាតូមកពី team Daddy Chi ហើយខ្ញុំបាទមានលេខសម្គាល់ខ្លួនលេខ4ហើយនឹងអរគ្នាកុំភ្លេចជួយបោះឆ្នោតខ្ញុំដោយចុចលេខ4ផ្ញើទៅកាន់លេខ1745និងមានមួយវិធីទៀតនឹងអរគ្នាអាច download PNN Plus រួចចុចបោះឆ្នោតនឹងអរគ្នាពេលចូលទៅឃើញបេក្ខជនទាំងអស់គ្នាប៉ុន្តែសម្រាប់ពេលចូលទៅភ្លាមឃើញកុំទាន់អាចចុចតែខ្ញុំមួយបានហើយ គេលកយ បានលើកទី2មកអែមយកហ្នឹង សូមបញ្ជាក់តិចពេលចុចឡាតូអូមកក្រុមឃើញខ្ញុំដែរ អូខេគេឆ្លៀតគេប៉ានដែរបាទ ប៉ុន្តែនៅលើឡាតូហ្នឹងខ្ញុំ អូខេបើចូលចឹងដាក់មក ពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបាទធានហ្វូមកពី team ខុយសុជាតិលេខសម្គាល់របស់ខ្ញុំលេខ6ពុកម៉ែបងប្អូនទាំងអស់គ្នាដែលស្រឡាញ់ចូលចិត្តខ្ញុំបាទធានហ្វូចង់ឲ្យខ្ញុំក្លាយជាម្ចាស់ជលីភីនៅក្នុងកម្មវិធី Rapper Fighter រដូវកាលទី2ពុកម៉ែបងប្អូនទាំងអស់គ្នាចូលទៅកាន់ប្រអប់សារចុចលេខ6ផ្ញើសារទៅកាន់1745សម្រាប់ប្រព័ន្ធ Smart តែមួយគត់ឬមួយវិញទៀតពុកម៉ែបងប្អូនទាំងអស់គ្នាអាចបោះឆ្នោតគ្រប់គ្រងខ្ញុំបាទតាមរយៈ QR code ដែលមាននៅក្នុង comment ឬក៏ដំណរ link ដែលខាងកម្មវិធីដាក់ឲ្យតាមរយៈ app PNN Plus ពុកម៉ែបងប្អូនទាំងអស់គ្នាអាចធ្វើការ vote តាមរយៈ app PNN Plus ហ្នឹងក៏បានដែរអរគុណច្រើន Yes sir តោះសម្បុក ទាំងអស់គ្នាខ្ញុំបាទសម្បុកមកពីកូនក្រុមបងវិធាបាទបើសិនជាអ្នកទាំងអស់គ្នាចង់ឲ្យខ្ញុំបាទខ្លាចជាម្ចាស់ជ័យលាភីកម្មវិធី Rapper Fighter រដូវកាលទី2នេះទាំងអស់គ្នាអាចបោះឆ្នោតខ្ញុំបានដោយវាយលេខ5ផ្ញើទៅកាន់លេខ1745សម្រាប់ប្រព័ន្ធ Smart
ហើយជំរឿនមួយទៀតទាំងអស់គ្នាអាចបោះឆ្នោតតាមរយៈ app PNN Plus ដែលទាំងអស់គ្នាអាច download បានតាមទូរស័ព្ទអរគុណច្រើន Yeah very nice មែនតើបាទអ្នកទាំងអស់គ្នាអញ្ចឹងដូចពួកគាត់និយាយហើយបាទអ្នកទាំងអស់គ្នាអាច download app PNN Plus បានបាទហើយនៅក្នុងហ្នឹងគឺយើងមាន voting system ហើយខ្ញុំឃើញមានចម្ងល់ច្រើនគាត់សួរថាបោះប្រហែលដងបានអត់ឬមួយក៏មនុស្សម្នាក់បោះច្រើនដងឬមួយក៏មិនអីចឹងទៅបោះឲ្យបេក្ខជនច្រើនអញ្ចឹងអ្នកទាំងអស់គ្នាគឺសេរីបាទបោះមិនក៏បានដែរតាមបេះដូងចង់ប្រហែលដងក៏បានដែរយើងស្រឡាញ់ប៉ុណ្ណាយើងបោះប៉ុណ្ណឹងបាទអ្នកទាំងអស់គ្នាបាទនឹងវាជារួមចំណែកមួយដែលធំដែរបាទសម្រាប់ជ័យលីភីទៅដល់បេក្ខជនដែលយើងជ្រើសរើសដែលយើងស្រឡាញ់បាទសូមអ្នកទាំងអស់គ្នាបានស្ដាប់ concept របស់ពួកគាត់ត្រួសហើយបាទហើយខ្ញុំជឿថាពួកគាត់ក៏កំពុងតែ work ទៅលើ concept របស់ពួកគាត់ដែរបាទអញ្ចឹងខ្ញុំគ្នាយើងអញ្ចឹងបត់យើងគឺយើងធ្វើឲ្យអស់ហើយណា Pro យើងមាន concept អីយើងគឺយើងអាចនិយាយបានថា 100% នៅបាទបង 100% ណាហើយសម្រាប់ Pro របស់យើងអីយើងគិតថា start នៅអាចនេះវិញនៅបានសមចឹងថាបានសមបានលួច perform ខ្លួនឯងមុខកញ្ចក់អីខ្លះហ៎បាទ perform រហូតដល់មកហើយពេលហើយភ្លាមចាប់ផ្ដើមឲ្យខ្លាចយើងត្រូវត្រៀមខ្លួនហើយហ្នឹងបាទត្រៀមខ្លួនអត់ទេល្អពួកអីអាការជ្រៀងមុខកញ្ចក់ហ្នឹងទោះជាគេយកមកមីមមិនប៉ុន្តែគឺវាល្អមែនតើពួកអីវាធ្វើឲ្យយើងយល់ពី movement របស់យើងការកាយវិការរបស់យើងពេលយើងកំពុងច្រៀងបាទទឹកមុខរបស់យើងពេលដែលយើងកំពុងច្រៀងយើងលេងមិនឲ្យយើងមើលមកសមរម្យហើយលយអញ្ចឹងបាទពួកអីពេលខ្លះយើងបើយើងអត់មើលយើងអត់ដឹងថាគួរតែលេងកាយវិការមិនគួរតែលេងទឹកមុខមិនទេពេលដែលយើង perform យ៉ាចឹងអាហ្នឹងគឺវាល្អមែនតើសម្រាប់ការ perform បើមួយអ្នករាំទៀតហិតតែត្រូវការកញ្ចក់ទៀតហើយបាទចឹងអាហ្នឹងបើខ្ញុំសួរហើយមួយទៀតខ្ញុំគិតថា Pro ពួកយើងអាចទៅសេក្នុងរយៈពេលខ្លីហើយដឹងថាគ្នាយើងទៅសេ Pro ដូចខ្ញុំអត់ទេបាទបើខ្ញុំអត់ងាយទៅសេភាគច្រើនគឺខ្ញុំឡើងចូល boost ខ្ញុំ freestyle ហើយខ្ញុំ punch in ចូលមក free flow ចឹងហ្មងហើយខ្ញុំសុកចិត្តអង្គុយទៅសេ Pro តាមក្រោយវិញបាទពេលដល់បានមកបត់ហើយចឹងវាអាចអ្នកទៅសេ Pro របៀបហ្នឹងអាចពិបាកដែរបាទគ្នាយើងមានណាគេគាត់ចូលចិត្ត style ចឹងដែរខ្ញុំខាង Thiên Phú ឡាតូ ខ្ញុំដូចគ្នាបងបាទនេះអឹមជជែដែរអូខេពិបាកអត់ដល់ពេលចឹងវាយើងធ្វើចឹងពិបាកចាំ Pro បើសម្រាប់ខ្ញុំអត់សូវពិបាកក្នុងការចាំ Pro បងតែពិបាកក្នុងការទៅសេចឹងទៅ voice ដាក់ទូរស័ព្ទនិយាយហ្មងបាទហើយលោតអក្សរមកហ្មងប្រើ Google Translate បាទបងបាទយើងទៅសេយូរstyle សេរីតែមួយហ្នឹងហើយបងសេរីតែមួយ Google Translate ដល់ពាក្យណាវាពិបាកយើង record ទៅអត់ចូលបង voice មក flat ហើយចាំមើលចាំ record ឡើងវិញអត់ទេស្រួលអត់ទេវាធ្វើពេលខ្លះវាធ្វើឲ្យមនុស្សខ្ជិលពេលស្រួល Google ស្គាល់ភាសាខ្មែរតែពេលខ្លះអាចខុសដែរអញ្ចឹងបាទយើងនៅតែ double check យកមកកែឡើងវិញទៅសេឡើងវិញអញ្ចឹងបាទប៉ុន្តែខ្ញុំ happy ដែរដែលឃើញថា style ពួកយើង style តែមួយដោយសារតែបើខ្ញុំវិញបើឲ្យទៅសេហើយខ្ញុំអង្គុយរនឹក flow ទៅធ្វើលើហ្នឹងខ្ញុំអត់សូវប្រកែបើយើងសេហើយយើងស្រួលនោះសេហើយភ្លេចហ្មងយើងកំពុងនឹកឃើញបើកម៉ៃចោលមកយកពងជ្រៀងនោះអាហ្នឹងឡូយើង record ទុកមួយសិនហើយចាំយើងមករក option ថាពុតឲ្យឡូជាងនឹងបន្តិចអីមិនអញ្ចឹងយើង punch in ចូលហ្មងតែពេល record ចូលចិត្តបើក auto tune អត់បើកបងបើកអីហ្នឹងយក feel អាហ្នឹងបាន feel ហ្នឹងបាន feel បាទពេលយើង final mix យើងប្រើខ្លាំងឬក៏តិចប៉ុន្តែអាពេល record ហ្នឹងគឺចង់បើកយកហ្មងដើម្បីវាយក feel បាទពេលដាក់ទៅយើងកន្លែងណាយើងចង់បានឲ្យវាលយតាមអីយើងហ្នឹងងេហើយចាប់ដើមផាញ់ចូលហ្មងដែលគិតផាញ់ឆ្លាញ់ទុកមុនណាពេលខ្លះមានគិតផាញ់ឆ្លាញ់ទុកមុនហើយប៉ុន្តែអត់ទាន់ដឹងថាប្រយោគហ្នឹងមិនទេយេបងដោយបត់ដែរបើខ្លះខ្ញុំគិតផាញ់មុនហ្មងខ្ញុំគិតថាផាញ់ឆ្លាញ់នៅចុងបាវខ្ញុំត្រូវតែពាក្យហ្នឹងហើយ mood ពីបាទី1ដល់បាទី4ខ្ញុំគឺកាច់តរផាញ់ឆ្លាញ់ខ្ញុំធៀមទុកហ្មងនឹងឆ្លប់គិតបងធ្វើបែបហ្នឹងដែរអត់ទេខ្ញុំចង់ឲ្យគ្នាយើង share តិចនិចទៅសេរបស់យើងខ្លះដែរតាពួកអីខ្ញុំឃើញគ្នាយើងអាច upgrade នឹងរៀនបានច្រើនតាំងពីដើម show មកអញ្ចឹងណាហើយខ្ញុំចង់សួរថាតើមានតិចនិចពិសេសណាសម្រាប់គ្នាយើងដើម្បីអាចនិយាយបានថាពេលដែលយើងទៅសេឲ្យគាំងតើយើងប្រើវិធីអីដើម្បីឲ្យ inspire ឲ្យយើងចេញពី writer block ហ្នឹងបានសម្រាប់គ្នាយើងមានណាគេមានវិធីអីអាចចែកម្លែកបានទេបើសម្រាប់ខ្ញុំអត់ recommend ឲ្យអ្នកដែលគាត់ទៅសេឲ្យ stuck នៅអាហ្នឹង boot ធ្វើអាហ្នឹងទៀតទេតម្លាក់ចោលធ្វើអីផ្សេងវិញបាទមានថាទាញខ្លួនឯងចេញពីជំនាញសិនគុំទៅក្រៅស្ដាប់ភ្លេងគុំហ្មងគឺគុំហ្មងបាទអាចនិយាយថាជ
ជៀសវាងការ burn out ហ្នឹងហើយយើងត្រូវព្រោះខ្ញុំធ្លាប់ឆ្លងកាត់អាហ្នឹងហើយក៏បើសិនអ្នកផ្សេងគាត់ធ្វើជោគជ័យខ្ញុំអត់ដឹងដែរតែបើសម្រាប់ខ្ញុំបើខ្ញុំ stress មួយការសរសេរហើយខ្ញុំនៅ focus ខ្ញុំនៅប្រឹងចង់ឈ្នះធ្វើអាហ្នឹងទៀតអត់មានអីចាញ់ថ្មីលើហ្នឹងទេបាទ stress នៅហ្នឹងមកតើយើងវាថាយើង keep អាហ្នឹងចោលហើយយើងអត់ខ្វល់មួយ play អត់ខ្វល់មួយអីហ្មងទៅរកអីផ្សេងអ្នកតាមចំណូលចិត្តផ្សេងក្រៅពីចម្រៀងដូចជា studio ត្រីលេងកីឡាអីចឹងហ្មងផ្សេងអត់ទេ concept ហ្នឹងល្អបាទព្រោះអីខ្ញុំគិតថា tip ហ្នឹងវាមិនមែន work ទៅលើការសរសេរចម្រៀងភាគច្រើនឲ្យតែការងារ creative សូម្បីតែការលេង game ក៏អញ្ចឹងដែរឥឡូវយើងសួរខ្លួនឯងណាឥឡូវចាស់ហើយហេតុអី game មាននឹងពេញហ្នឹងតែលេងអត់ចប់ព្រោះណា game ច្រើនតែលេងអត់ចប់ទេដោយសារអីវាពេលដែលយើងលេងយើងចូលចិត្ត focus លើរបស់ដែលយើងអត់ចូលចិត្តធ្វើតែយើងចង់ឈ្នះវារបៀបថារបៀបលេង game ចង់ធ្វើ quest ហ្នឹងឲ្យបានទោះជា quest ហ្នឹងអត់សុបាយខំប្រឹងបង្ខំចិត្តធ្វើមិនឲ្យចប់សិនបានតែធ្វើអីផ្សេងទៀតតែដល់ពេលអញ្ចឹងទៅចុះឡើងធ្វើឲ្យខ្លួនឯងលេង game លេងសប្បាយយូរទៅបើធ្វើចម្រៀងក៏អញ្ចឹងដែរពេលដែលយើងបង្ខំធ្វើឲ្យយើងការសរសេរហ្នឹងវាលេងសប្បាយការ record វាលេងសប្បាយអញ្ចឹងទៅយើងធ្វើមិនចេញវាទៅជា burn out បាត់ហើយបាទអញ្ចឹងយើងដូចធានហ្វូនិយាយគឺយើងឈប់សិនបើអាចតែចម្រៀងក៏មិនបាច់ស្ដាប់ដែរស្ដាប់ធម្មជាតិស្ដាប់ខ្យល់ស្ដាប់សមុទ្របាទទៅជា relax have fun ជាមួយនឹងអ្នកជិតស្និទ្ធរបស់យើងអីចឹងទៅយើងលំហែកាយមក flat ចឹងទៅចាំយើង back មកវិញថាមានអីថ្មីអត់ហើយពេលយើង back មកវិញយើងបានអីមកថ្មីទៀតបាទព្រោះអីពេលដែលយើងជួបមនុស្សយើងបាននិយាយជាមួយមនុស្សផ្សេងគឺយើងអាចមានអីថ្មីហើយដោយអាហ្នឹងខ្ញុំធ្លាប់ឆ្លងកាត់ដែរពេលហ្នឹងខ្ញុំទៅសេបត់ Adobe ជាមួយនឹងហេងបាទដល់ចឹងទៅពេលហ្នឹងខ្ញុំកាំងប្រូយប់ឡើងហ្នឹងត្រូវ record មកចប់តែខ្ញុំទៅសេអត់ចេញទេខ្ញុំកាំងពាក់កណ្ដាលoutro មុននឹង outro ហ្នឹងគឺខ្ញុំកាំងហ្មងហើយខ្ញុំព្យាយាមទៅសេមិនក៏អត់ចេញព្យាយាមឡើងដាក់ auto tune record លេងអីចឹងទៅសេអត់ចេញដូចគ្នាប៉ុន្តែពេលដែលខ្ញុំបាន concept ថ្មីហើយខ្ញុំបញ្ចប់បទហ្នឹងគឺនៅពេលព្រឹកឡើងមុនចូលដេកយើងធ្វើជារៀងដាច់យប់ហ្នឹងអាព្រឹកឡើងមុនចូលដេកហ្នឹងដាក់មកពុបចប់យកបដ ாய் ហើយពេលដែលខ្ញុំទៅសេចេញទៅសារអីអត់គឺខ្ញុំពេលហ្នឹងខ្ញុំមានគ្នាយើងជា artist ដែរនៅក្នុង studio ហ្នឹងហើយយើងចេញទៅក្រៅយើង have a drink smoke អីចឹងទៅយើង chill នៅខាងក្រៅនៅ veranda ហើយយើងអង្គុយនិយាយគ្នាចាប់ផ្ដើមអង្គុយនិយាយគ្នាពីបទពិសោធន៍ទៅសេបទពិសោធន៍ជីវិតអីចឹងទៅគាត់និយាយដល់ topic មួយនិយាយដល់ topic នាឡិកាដល់ topic នាឡិកាហ្នឹងគាត់និយាយប្រៀបធៀបអូ Rolex អីចឹងទៅអត់សូវចង់ទិញចង់បានហ្មងទេទិញត្រឹមនាឡិកាមកពាក់ដើម្បី save លុយទៅទិញនេះទិញនោះអីចឹងទៅគាត់និយាយផប់ក្នុងខួរក្បាលខ្ញុំពងជុំមែនតា concept គេអួតនាឡិកាច្រើនអីចឹងខ្ញុំបានប្រូយកមកទៅសេអត់ទិញ Rolex តែខ្ញុំទិញដីឡូចឹងទៅវាបានអា concept ហ្នឹងទៅវាបានតទៅមុខទៀតបានបញ្ចប់មកកតុយរបស់ខ្ញុំហ្នឹងអញ្ចឹងបកមកវិញគឺការជុំគ្នាហើយនឹងការនិយាយគ្នាហ្នឹងឯងបាន inspire ឲ្យខ្ញុំមានប្រូថ្មីចូលទៅបញ្ចប់ចម្រៀងហ្នឹងបាននៅពេលព្រឹកឡើងហើយអាមួយយប់និយាយទៅមួយយប់ហ្មងគឺអត់ចប់ធ្វើអីក៏អត់ចប់ដែរខំប្រឹងទៅសេមិនក៏អត់ចប់ដែរចេញក្រៅឈៀមួយផ្លែតចូលមកវិញបានអីថ្មីភ្លាមហ្មងបាទអញ្ចឹងបានខ្ញុំគិតថាគ្នាយើងពេលនៅច្រើនចេះហិតតែមានអាចមានតិចនិចអីកាន់តែច្រើនដែរបាទអញ្ចឹងសម្រាប់ធានហ្វូគាត់លំហែកាយចុះសម្រាប់គ្នាយើងអីមានអីក្រៅពីនឹងអាចចែកម្លែកបានទេខ្ញុំបើខ្ញុំកាំងតសេប្រូមក clear ហ្នឹងឧទាហរណ៍មក clear ហ្នឹងយើងមានពាក្យជួនដដែលបងយ៉ាអញ្ចឹងមកពាក្យជួនហ្នឹងខ្ញុំរត់ឃើញអាចុងកតុយឬក៏បាទី3អីខ្ញុំរត់ឃើញខ្ញុំរកពាក្យជួនថ្មីទៀតប៉ុន្តែនៃដដែលអាហ្នឹងស្អីវាច្រើនបើថាជួនហ្នឹងគិតលេងចាញ់ហើយរកជួនថ្មីនៃដដែលតែយើងរកពាក្យថ្មីបាទរកពាក្យជួនថ្មីដើម្បីយើងស្រួលរកពាក្យជួននោះថាពាក្យណាដែលពិបាកឆ្កឹះយកពាក្យជួនហ្នឹងគួយរនឹកអត់ចេញទេរនឹកអត់ចេញតែពេលខ្លះការងារយើងពេលខ្លះយើងធ្វើមាន deadline ដែរយើងអាចបន្លាយពេលយូរទេអញ្ចឹងយើងព្យាយាមរកអីដែលថ្មីបាទតែប៉ុណ្ណឹងអញ្ចឹងពេលខ្លះមាន deadline គឺល្អដែរបាទពេលដែលយើងធ្វើចម្រៀងជាពេលខ្លះតែកាំងធ្វើអត់ចេញអញ្ចឹងបត់ហ្នឹងទុកចោលទៅភ្លេច1ឆ្នាំ2ឆ្នាំក្រោយបត់ហ្នឹងនៅតែអត់ហើយបាទទុកចោលបាទទុកចោលហ្មងពេលខ្លះយើងភ្លេចហើយក៏យើងទៅវិញយើងនឹកឃើញដល់អារម្មណ៍ stress ហ្នឹងយើងលេងចង់ទៅសេបត់ហ្នឹងហ្មងវាយើង associate អាបត់ហ្នឹងមួយអារម្មណ៍ stress ហ្នឹងហ្នឹងហើយ stress ទៀតឃើញគាត់និយាយវិញឃើញមុខ stress បាត់ប៉ុន្តែអាហ្នឹងវាមែនអញ្ចឹងមែនហើយពេលដែលយើងអញ្ចឹងមិនថា back មកវិញពេលដែលយើងបខំទៅសេទៅគឺវាធ្វើឲ្យខូចបត់វិញទេបាទអញ្ចឹងខែនេះគេដូរអារម្មណ៍ដូរបរិវេណជុំវិញខែនេះគេដូរជួនដូរភៀងដូរអីចឹងទៅតែពេលខ្លះដូរស្ដាយដែរហ្មងថាមក clear ហ្នឹងពាក្យយើងលយតែយើងដូរអាថ្មីទៅអត់សូវលយស្ដាយតែពេលខ្លះបើយើងកាត់ចិត្តមិនដាច់យើងធ្វើស្ដាច់មិនកាត់ត្រឹមត្រូវបាទលេង stress ប៉ុណ្ណឹងលេង stress ហ្នឹងបាទចុះគ្នាយើងបាទមានតិចនិចអីទៀតទេ
គេមានដូរបរិយាកាសគេមានដូរពាក្យដូរព្យាង្គ បើសម្រាប់ខ្ញុំវិញបងបើខ្ញុំ stress ហើយ stress បាន stress វិញ ចូលទៀត ខ្ញុំចូលភាគច្រើនបើខ្ញុំកាំងពាក្យជួនបងភាគច្រើនខ្ញុំកាំងតែពាក្យជួនទេដោយសារតែខ្ញុំអត់សូវខ្លាំងអាហ្នឹងអញ្ចឹងទៅខ្ញុំចូលតែវិជ្ជានុក្រមបងតែបាទវិជ្ជានុក្រមជួនកាលយើងទៅ search អាពាក្យដែលយើងចង់ជួនហ្នឹងឯងទៅដល់អូទៅឃើញអាពាក្យមួយទៀតដែលវាលោជាងហ្នឹងបងអញ្ចឹងយកអាហ្នឹងផាត់យកមកផ្ដើមក្បាលវិញ យើងមើលពាក្យតាមភៀងហ្នឹងណាមិនពាក្យណាតំណងអីចឹងទៅបាទតែតំពិត style នេះ Eminem ប្រើដែរហើយពេលដែល Eminem និយាយថាគាត់មើល dictionary ហ្នឹងគឺគេយកពាក្យហ្នឹងមកត្រូគាត់មកបៀមគាត់ដល់រងឯងថា rapper dictionary ប៉ុន្តែឥឡូវសួរ Eminem ខ្លាំងអត់ខ្លាំងបាទហើយគាត់អានមែន dictionary គាត់អានមែនដើម្បីអីគាត់ស្គាល់ពាក្យឲ្យបានច្រើនទៅអាប្រូរបស់គាត់លេងកាន់តែសាហាវកាន់តែជ្រៅហើយគាត់អាចគុណនៃជាន់2ជាន់3អីចឹងទៅដូចជាល្បីដូចជា Kendrick គេក៏គាត់អានប្រវត្តិសាស្ត្រជាមួយនឹង dictionary ច្រើនដែរបាទតែគាត់អានជាភាសាគាត់យើងអានជាភាសាយើងអញ្ចឹងទៅបាទអញ្ចឹងរងហើយមានវចនានុក្រមជាប់ខ្លួន វិជ្ជានុក្រមហើយពាក្យបដៅពាក្យអីហ្នឹងមកហើយជួនកាលអូទៅឃើញអាហ្នឹងមែនប៉ុន្តែយើងអត់នឹកឃើញអាហ្នឹងយើងឃើញអាផ្សេងទៀតបងពាក្យបដៅស្រ័យប្រស្នាអញ្ចឹងណាអូខេល្អដែរខ្ញុំមកខ្ញុំរៀនបានច្រើនមានគ្នាយើងចង់បន្ថែមទេមានទេ បាទមានបងបើសម្រាប់ខ្ញុំអត់ខុសពី Thiên Phu ហ្មងដែរ បាទ គាត់ថាខ្ញុំពេលណាខ្ញុំ stress អញ្ចឹងទៅធ្វើជំនាញអត់ចេញគឺខ្ញុំចូលចិត្តច្រៀងបទបុរាណស្រែកឲ្យធូរខ្លួនបាទហើយពាក្យបុរាណបទបុរាណពេលខ្លះគាត់ប្រូតិចមែនតែពាក្យគាត់ជ្រៅបាទបងបាទគាត់ចូលចិត្តប្រើន័យយើងគិត ស្រែកឲ្យធូរខ្លួនហើយពេលខ្លះទៅចេញទៅក្រៅស៊ូឌីយ៉ូដោយសារតែនៅស៊ូឌីយ៉ូខ្ញុំដូចធម្មជាតិអញ្ចឹងមានត្រីខ្ញុំចំត្រីខ្ញុំមានរុក្ខជាតិខ្ញុំមានសេកអញ្ចឹងពេលខ្លះទៅនិយាយមួយសេកលេងហើយត្រឡប់មកចូលស៊ូឌីយ៉ូវិញធ្វើធម្មតាបាទអត់ទេបរិវេណជុំវិញខ្លួនគឺសំខាន់មែនតើបាទបើសិនជាអវ៉ាន់ច្រើនអី stress ក៏ធ្វើយើង stress ដែរតែបើសិនជាយើងមានធម្មជាតិមានបរិយាកាស fresh ច្រើនអាហ្នឹងវា creative វិញក៏វាតាមហ្នឹងដែរបាទខ្ញុំ recommend ឲ្យទាំងអស់គ្នាដាំរុក្ខជាតិឲ្យបានច្រើនបាទសារវាជួយយើងបានច្រើនមែនទែនបាទល្អប្រសុទ្ធខ្យល់តាមរុក្ខជាតិដែរបាទយើង select របស់ណាដែលស្រួលមើលឲ្យវាប្រសុទ្ធខ្យល់យើងអីចឹងទៅបាទវាល្អហើយណាមួយបើគេគិតក្នុងស៊ុយទៀតមានរបស់នៅក្នុងរុក្ខជាតិក្នុងបន្ទប់យើងក៏ល្អដែរបាទហើយមួយទៀតខ្ញុំឃើញវា work មែនតែស្អីមកហឹកហ្នឹងខ្ញុំឃើញអាធីគាត់ហើទៅនៅជីក្រុងច្រើនបាទនៅឆ្ងាយដាច់ពីគេហ្មងផ្លូវអត់ស្ទះហើយមានរបៀបថារបស់ local ជុំវិញខ្លួនតាមផ្សារភូមិផ្សារអីរបស់ញ៉ាំអីវាធម្មជាតិចាញ់ពី studio មកឃើញ wheel ដីវា wheel ល្វឹងអីចឹងណាអូខេទទួលស្គាល់ថាវាពិបាកយើងទៅនៅឆ្ងាយជាងគេទៅណាមកណីចូលបំពេញអីវាពិបាកមែនប៉ុន្តែអារម្មណ៍ fresh ហ្នឹងគឺវាចង់និយាយថាវា benefit ខ្លាំងជាងសុខចិត្តនៅក្នុងក្រុងសុខចិត្តចេញពីក្រៅក្រុងដើម្បីការ fresh ហ្នឹងបាទអញ្ចឹងខ្ញុំឃើញច្រើនមែនតើបាទគ្នាយើងមានណាគេផ្ទះឆ្ងាយខ្លះកាសផ្ទះជីក្រុងមានទេផ្ទះជីក្រុងអត់បើខ្ញុំផ្ទាល់ក៏ខ្ញុំនៅជីដែរ ទៅជុកវ៉ាដឹងជាយអត់ទេបងជុកវ៉ាឆ្ងាយដែរជុកវ៉ាតែគ្រាន់តែអ៊ូអឯងជុកវ៉ាឥឡូវបាទហ្នឹងឈ្ពូវ៉ាន់ជាតែនៅជាដែរនៅក្រោយផ្សារឆ្ងាយដែរបាទខ្ញុំនៅចិត្តអ៊ីយ៉ន2ហ្មងចិត្តនេះពេញសាទៅនៅបណ្ដោយជាផ្សារអ៊ីយ៉នគៀកកន្លែង final ផាញ់ទៀតមើលយ៉ាត់គេលួចឡើងមកលើឆាកធ្វើស៊ីផាញ់ខ្លាំងដល់ដាក់លួចដាក់អង្គប់ដាក់អីជន់ល្អិលអីចឹងណាបត់ណាគេរាប់អត់ទេបាទអ្នកនរគ្នាខ្ញុំចេះតែសួរខ្ញុំចង់ឲ្យគ្នាយើងចែកម្លែកដោយសារខ្ញុំគិតថាគ្នាយើង improve ច្រើនបាទទាំងការសរសេរទាំងការ perform អី technique អីគ្រប់សពបែបយ៉ាងបាទទៅលើការសរសេរទៅលើការ perform ហ្នឹងគឺខ្ញុំចង់ផ្ដោតខ្លាំងដោយសារអីខ្ញុំជឿថា rapper fighter នៅតែមាន season បន្តទៀតបាទអញ្ចឹងខ្ញុំចង់អានេះវាជាការ tip ទៅដល់ artist ជំនាន់ក្រោយហើយខ្ញុំជឿថាគ្នាយើងមកដល់ final ខ្ញុំគិតថាអាចឲ្យដំបូងមានគេបានហើយបាទអាចឲ្យ tip ទៅដល់មិនថាមិន tip ជាអ្នក artist ស្រាប់គាត់ tip ជាអ្នកដែលគាត់ត្រៀមខ្លួននឹងប្រឡងនៅក្នុងកម្មវិធី season ក្រោយៗទៀតបាទ so yeah អញ្ចឹងអ្នកទាំងអស់គ្នាបានស្ដាប់ច្រើនហើយបាទ tip ពីខាងអ្នក contestant របស់យើងក៏មានច្រើនដែរបាទអញ្ចឹងជាចុងក្រោយនេះមុននឹងបិទ podcast ទៅនេះខ្ញុំចង់ឲ្យគ្នាយើងបាទនិយាយទៅ fan យើងម្នាក់មួយម៉ាត់មកដោយសារតែមកដល់វគ្គចុងក្រោយនេះក៏បាទមានការជួយពីអ្នកគ្រប់គ្រងមកច្រើនដែរ
បាទហើយខ្ញុំឃើញមានដូចចិនស្រីចាប់ផ្ដើមមាន fan club មានអីហើយបាទអញ្ចឹងហ្នឹងហើយចង់ជូនពរពួកគាត់ឬមួយក៏មានពាក្យអីចង់និយាយពួកគាត់ខ្ញុំសូមម្នាក់ម្ដង ខ្ញុំបាទ Gen Z មានតែមួយរៀមដៃ10អរគុណទៅដល់ពុកម៉ែបងប្អូនគ្រប់ទិសទីក៏ដូចជាពិសេសទៅដល់ខេត្តបៃលិនជាស្រុកកំណើតរបស់ខ្ញុំ fan របស់ខ្ញុំលោកគ្រូ my family my homie អីទាំងអស់ដែលគាត់តែងតែ support ខ្ញុំតាំងពីវគ្គ1ហើយជាពិសេសប៉ាម៉ាក់ខ្ញុំរាល់អ្វីដែលខ្ញុំធ្វើគាត់ផ្ដាំតាមម៉ាក់ទេគាត់ support ប៉ុន្តែអ្វីដែលកូនធ្វើកុំធ្វើឲ្យអ្នកដទៃឈឺចាប់អ្វីដែលកូនធ្វើប៉ា support ទាំងអស់អញ្ចឹងខ្ញុំមានតែអរគុណមានបែប10អរគុណLet's go បែតកុំភ្លេចបើសិនជាអ្នកនរគ្នាចង់ឲ្យរូបខ្ញុំបាទ Gen Z ខ្លាចជាម្ចាស់ពេលនៅរដូវកាលទី2អ្នកនរគ្នាអាចបោះឆ្នោតឲ្យរូបខ្ញុំបាទដែលមានលេខសម្គាល់លេខ3ផ្ញើទៅ1745នៅក្នុងប្រព័ន្ធ Smart តែប៉ុណ្ណោះហើយមកជំរើសទៀតអ្នកនរគ្នាអាចបោះឆ្នោតខ្ញុំបានតាម PNN Plus Scan QR Code អ្នកនរគ្នានឹងចូលទៅឃើញ Gen Z ចុចបាច់គុណនឹង100អរគុណអូខេគេកាត់ហើយគេចោលឥឡូវហើយនិយាយឲ្យខ្លាចភ្លេចតោះតា ខ្ញុំមកដល់សារអរគុណអ្នកទាំងអស់គ្នាខ្លាំងមែនតើទាំងគ្រួសារទាំងមិត្តភ័ក្តិទាំងក្រុមការងារទាំងអស់ដែលបានគាំទ្រ support ខ្ញុំហើយបានទិញកាដូខ្ញុំច្រើនអរគុណខ្លាំងមែនតើអរគុណដល់អ្នកដែលស្រឡាញ់គាំទ្រខ្ញុំទាំងអស់តាំងពី start file រហូតមកដល់ឥឡូវហើយខ្ញុំអត់មានអីទេខ្ញុំមានតែអរគុណអ្នកទាំងអស់គ្នាខ្លាំងជូនពរអ្នកគ្នាសុខភាពល្អរស់ស៊ីមានបានឆ្នាំថ្មីហើយផ្លេចអីផ្លេចបានតែកុំផ្លេចវត្តរក្សាគេរៀបប្រូហើយមែននិយាយលយផ្លេចរៀបឡើងហ្នឹងអត់ចេះខ្ញុំបាទ MJJ មានតែអរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានជួយគាំទ្រគ្រូខ្ញុំបាទហើយអរគុណមួយទៀតទៅដល់ខាងក្រុមការងារបងដែលតែងតែនៅពីក្រោយខ្ញុំជួយជំរុញខ្ញុំធ្វើឲ្យខ្ញុំមានកម្លាំងចិត្តមកប្រឡងនេះហើយឥឡូវឈានមកដល់វគ្គផ្ដាច់ព្រាត់ហើយអរគុណខ្លាំងមែនទែនបាទ Yes sir បាទឡាតូជាចុងក្រោយខ្ញុំសូមអរគុណទៅដល់ក្រុមគ្រួសារខ្ញុំក៏ដូចជាលោកគ្រូរបស់ខ្ញុំបាទ Daddy Chi និងអរគុណដល់អ្នកគាំទ្រទាំងអស់គ្នាដែលចូលរួមគាំទ្រកម្មវិធី Rapper Fighter រដូវកាលទី2ហើយក៏ដូចជាគាំទ្រខ្ញុំបាទសូមជូនពរឲ្យអ្នកទាំងអស់គ្នាជួបតែសេចក្តីសុខសំណាងល្អនិងសុខសប្បាយពេញមួយជីវិតអរគុណអូខេបាទសម្បុកបន្តជាចុងក្រោយខ្ញុំបាទសម្បុកអរគុណទៅដល់បងប្អូនទាំងអស់គ្នាអ្នកគាំទ្រក៏ដូចជាលោកគ្រូហើយនិងក្រុមគ្រួសារដែលតែងតែគាំទ្រក៏ដូចជាផ្ដល់កម្លាំងចិត្តតាំងពីវគ្គដំបូងរហូតមកដល់វគ្គផ្ដាច់ព្រាត់នេះអញ្ចឹងខ្ញុំអរគុណមែនទែនហើយសូមជូនពរឲ្យអ្នកទាំងអស់គ្នាសុខសប្បាយសុខភាពល្អសំណាងល្អគ្រប់គ្នាហើយជូនពរអ្នកទាំងគ្នារលួយបានច្រើនដើម្បីចែករំលែកចំណែកខ្លះ vote ឲ្យខ្ញុំបាទមានចំណែកខ្លះ vote ឲ្យខ្ញុំនៅក្នុងកម្មវិធី Rapper Fighter ផងបាទអរគុណបាទអូខេជាចុងក្រោយខ្ញុំបាទ Thankful សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាក្នុងការឆ្នាំថ្មីនេះមានសុខភាពល្អសំណាងល្អជួបប្រទេសតែពុទ្ធបរទាំង4ប្រការអាយុវណ្ណៈសុខៈពលៈហើយខ្ញុំមានតែពាក្យថាអរគុណទៅកាន់កម្មវិធីរបស់យើង Rapper Fighter អរគុណដល់ប៉ាម៉ែដែលលើកទឹកចិត្តខ្ញុំអរគុណដល់បងប្អូនទាំងអស់គ្នាដែលមិនថាស្គាល់គ្នាពីមុនឬក្រោយទេក្នុងជំហានដែលខ្ញុំចូលក្នុង Hip Hop នេះក្នុង industry មួយនេះពួកគាត់ support ខ្ញុំមករហូតអរគុណដល់លោកគ្រូរបស់ខ្ញុំទាំងពីរបង King Chi ក៏ដូចជាបងសុជាតិហើយចុងក្រោយមានតែពាក្យថាជូនពរបងប្អូនទាំងអស់គ្នាសំណាងល្អសុខភាពល្អហើយបើស្រឡាញ់ចូលចិត្តខ្ញុំបាទកុំភ្លេចជួយ vote គ្រប់គ្រងខ្ញុំផងលេខ6ទាំងអស់គ្នាយេបាទអូខេអ្នកទាំងអស់គ្នាអរគុណអ្នកទាំងអស់គ្នាមែនតើសម្រាប់តាមដានមើលជាមួយនឹងស្ដាប់ podcast នេះតាំងពីដើមរហូតដល់ចប់បាទចុងក្រោយនេះគឺអរគុណទៅដល់ក្រុមការងារបាទដែលគាត់បានរៀបចំកម្មវិធីហើយជាមួយនឹងស្ថានីយទូរទស្សន៍ PNN ក៏ដូចជា show Rapper Fighters រដូវកាលទី2បាទជាពិសេស Gangsberg Snow របស់យើងដែលជា main sponsor នៅក្នុងកម្មវិធី So អ្នកទាំងអស់គ្នាកុំភ្លេចបាទរងចាំវគ្គ final ទាំងអស់គ្នាខ្ញុំរំភើបមែនតើហើយកុំភ្លេចបោះឆ្នោតទៅឲ្យបេក្ខជនដែលអ្នកទាំងអស់គ្នាចូលចិត្ត So មានតែប៉ុណ្្នឹង Me Raven Place and Stay Blazing Peace out Bye bye